ឈិនភីងមានទោសពីបទធ្វើឲ្យគេរបួសដាក់ទោសជាប់ពន្ធនាគាររយៈពេល3ឆ្នាំហើយពិន័យលុយ50ម៉ឺនអនុវត្តភ្លាម ឲ្យត្រឹមត្រូវតិចទៅប្រយ័ត្នយើងសម្រាប់ឯងចូល ឯងគឺឈិនភីងហ៎អ្នកប្រុសសៀវឲ្យយើងមករកឯងហ៎ ឯងចង់ធ្វើអី ប៉ាប៉អ្នកប្រុសសៀវឯងចង់រស់ចេញទៅវិញទេ គេតាក់មើលស្រីខ្ញុំមុលមកកាច់ខ្ញុំឲ្យចូលគុកពេលនេះគេនៅចង់បានជីវិតខ្ញុំទៀតនៅមានច្បាប់ដែរទេ ច្បាប់ហ៎នៅហុងឆឹងអ្នកប្រុសសៀវគឺជាច្បាប់ណែអ្នកប្រុសសៀវអ្នកប្រុសសៀវគឺគេហ៎មានការអីលោកប្រាប់មកចុះ បំបាក់ដៃគេមកខាងទៅយើងឲ្យ50ម៉ឺន ទទួលបាន ស៊ូលីពេលយើងចេញទៅយើងនឹងឲ្យឯងសុំបំណុលឈាម វាយគេទៅ មិត្តស្រីឯងនៅទីនេះយើងនៅចាំឯង វាយគេស្រាប់ទៅជាចេញជាចេញស្រួលអត់មិននិយាយបងប្អូនទាំងអស់គ្នាឲ្យគេស្វាងតិចទៅហ៎ អូហូ អាឡត់ស្អែកបន្តទៀតតោះ លោកចង់សម្លាប់ខ្ញុំដែរអូលោកជាអ្នកណាលោកជាអ្នកណាខ្ញុំចង់ទៅផ្ទះខ្ញុំចង់ទៅផ្ទះកូនអ្នកមានសិលីរំលោភមិត្តស្រីខ្ញុំមូលបង្កាច់ខ្ញុំឲ្យចូលគុកពុកម៉ែខ្ញុំអាយុច្រើនហើយខ្ញុំមិនទាន់បានសងគុណផងខ្ញុំមិនអាចស្លាប់ទេខ្ញុំចង់សងសឹក ហឹមហើយជាក្មេងល្អមានចិត្តល្អទេវតាការពារ លោកជាអ្នកណា ចាប់ពីពេលនេះទៅយើងជាគ្រូរបស់ឯងហើយ លាកនៅក្នុងជ្រោះគង់ឡើងលើមេឃទីបំផុតយើងមានអ្នកបន្តវេនហើយ ព្រះចិញ្ចៀនស្ដេចអ្នកនេះទៅឯងអាចបញ្ជាអ្នកខ្លាំងដែលមានក្បាច់គុណលើសគេបានមិនក្បត់មហាជនឡើយហ៎គួរឲ្យចាប់អារម្មណ៍ណាស់ខ្លាចវាយដល់ថ្នាក់លុតជង្គង់ទុកមុនមែនទេ ពួកឯងវាយយើងបានកុំធ្វើបាបតាចាស់នោះ តាចាស់ហ៎តាចាស់ស្អីមានតាចាស់មកពីណា មិញនៅទីនេះតើ លបងអាគេត្រូវវាយដល់ឈួតហើយទេដឹងតាចាស់មកពីណាកុំយ៉ាល់បានការជាមួយគេអាឡិតថ្ងៃនេះជាថ្ងៃសាររបស់ឯងហើយបាយបាយវាយគេឲ្យងាប់ទៅ ក្នុងឋានទាំង3ដាច់លៀកដាច់គេឈិនភីងវាសនាកំណត់ឲ្យពួកយើងជួបគ្នាយើងយកវិជាដែលយើងចេះផ្ទេឲ្យឯងចាប់ពីថ្ងៃនេះទៅឯងត្រូវលុតដំខ្លួនឯងខែ7ថ្ងៃ15យកចិញ្ចៀនស្ដេចនាគនេះទៅទីសៃកោះសួរឡុងរងចាំឯងយើងទៅហើយបងភីងបងហាត់គុណរាល់ថ្ងៃ3ឆ្នាំហើយថ្ងៃនេះដល់ថ្ងៃចេញហើយអបអរលបងជួបដំណើរលបង កែខ្លួនឲ្យល្អកុំធ្វើមនុស្សអាក្រក់សិរីមិត្តស្រីយើងមិនមែនឯងដណ្ដើមបានទេ ឆ ឆាបសងលុយយើងមក បានបានក៏បានពជាពេលប្រហែលថ្ងៃទៀតទៅ របស់មានតម្លៃក្នុងផ្ទះលក់សូមបំណុលអស់ហើយពិតជាគ្មានម៉ាស៊ីនមែន អញ្ចឹងក៏មិនទោសថាយើងចិត្តសាហាវ ណាណាធ្វើអ្នកនឹងទទួលកំប៉ះពុកម៉ែយើង អាឡាអិតឯងនៅរស់ចេញមុខមកទៀតហ៎ យ៉ាងម៉េច ឆាបសងលុយមកចំនួន50000យន់យ៉ាងម៉េចជាប់គុកដល់ឈួតហើយហ៎ កូនប្រុស50ម៉ឺនពួកយើងសងរួចយូរហើយ នៅមានការទៀតជំពាក់យូរហើយការប្រាក់មិនឲ្យទេហ៎ នៅខ្វះប្រហែលទៀត អ្នកប្រុសសៀវប្រាប់ហើយនៅខ្វះ1800ម៉ឺនទៀត អេពួកឯងហត់ឈាមពេកហើយ ម៉ាក់ភ្នែកម៉ាក់យ៉ាងម៉េចហ្នឹងម៉ាក់ឯងនៅសាររឿងឯងយំដល់ខ្វាក់ភ្នែកទៅហើយម៉ាក់ប្រហែលឆ្នាំនេះម៉ាក់រងទុកហើយរឿងខ្ញុំជាអ្នកបង្កខ្ញុំជាអ្នកដោះស្រាយ យោឈិនភីងឯងពិតជាកូនកតញ្ញូមែនហ៎ ពេលនេះម៉ាក់ឯងខ្វាក់ភ្នែកហើយត្រូវការឯងមើលថែប៉ាឯងក៏ចិត្តដែរណា បើជាឲ្យគ្រួសារឈិនឯងលេចមុខមែន ចង់ស្លាប់ហើយលុតជង្គង់យើងមិនស្លាប់ឯងទេសៀវលៃនេះណា មិនដឹងទេប៉ុន្តែស្អែកតែប្រុសសៀវរៀបការជាមួយមិត្តស្រីឯងហើយ នៅឯណា នៅសន្តាគារហ្វុហៅ លោករំខានលោកជួយស្រីឡានបន្តិចជំងឺចាស់ប៉ារបស់ខ្ញុំរើឡើងហើយត្រូវការធ្វើពេទ្យព្យាបាលបើយើងមិនទាន់ពេទ្យទេ ធ្វើជាឲ្យនាងហ៎ខ្ញុំត្រូវតែចូលរួមមង្គលការដែលប្រុសសៀវលីខកខានពេលវេលាគ្រួសារសៀវនាងប៉ះពាល់បាន គ្ ដែរ រួសារសៀវគ្រួសារសៀវរៀបចំមង្គលការក្នុងសន្តាគារហ្វុងហារបស់ខ្ញុំលោកចេះសិនដែរតិចទៀតខ្ញុំបកស្រី នាងចង់ឲ្យចេញក៏ចេញហ៎ មនុស្សលោកនេះមិនក៏មិននិយាយហាត់ផលខកខានប៉ាខ្ញុំព្យាបាលខ្ញុំមិនលើកលែងឲ្យលោកទេ យើងមិនខ្វល់ការស្លាប់គេទេចេញទៅ លោកប៉ា ចង្រៃយោបុកគេឲ្យងាប់ទៅឲ្យពួកគេដឹងថាប៉ះពាល់គ្រួសារសៀវមានលទ្ធផលយ៉ាងម៉េចអាយ៉ា ទៅពេទ្យយឺតពេលហើយទុកឲ្យខ្ញុំ អាយ៉ាស្អីគេហ្នឹង ខ្ញុំស្វាងភ្នែកមែនទេខ្ញុំដូចឃើញគេប្រើដៃម្ខាងទុកប្លានជោកណាហើយ អាយឈួតទេគេជាមនុស្សដែរទេខូចហើយ ខ្ញុំសុវណ្ណជុងអរគុណពេទ្យទេវតាជួយជីវិតសូមសួរថាលោកមានឈ្មោះអីដែរខ្ញុំបានឈិនភីងគ្រាន់តែជួយប៉ុណ្ណោះទេ គឺស៊ូបញ្ចុងហ៎ខ្ញុំត្រូវតែសុំទោសគាត់សុំទោសអអគ្គនាយកស៊ូអគ្គនាយកស៊ូមិនខ្ញុំមានផ្នែកមកមើលភ្នំថៃសានពួកខ្ញុំមិនដឹងថាក្នុងឡានជាលោកមិញនេះមានការយល់ច្រឡំបាទពេលនេះខ្ញុំទៅសេរីឡានភ្លាមលោកទៅសិនទៅខ្ញុំបើកផ្លូវជូន ឆ្កែអាំងអំណាច នេះជាមនុស្សចម្លែកអីហ៎ លោកឈិនលោកបានជួយជីវិតខ្ញុំនេះជាភូមិគ្រឹះនៅផានឡុងវ៉ាន់ទឹកចិត្តបន្តិចបន្តួចយកទុកទៅភូមិគ្រឹះផានឡុងវ៉ាន់មិនបានទេថ្លៃពេកហើយលោកឈិនកុំបដិសេធអីឬមួយជីវិតខ្ញុំមានតម្លៃមិនស្មើផ្ទះមួយក្នុងនេះទេក៏បានខ្ញុំប្រញាប់ទៅសន្តាគារហ្វុងហៅលាសិនហើយលោកឈិនទៅសន្តាគារហ្វុងហៅមែនហើយយ៉ាងម៉េច នោះជាការរកស៊ីរបស់គ្រួសារខ្ញុំ លោកឈិនបើមិនប្រកាន់ទេទៅជាមួយពួកខ្ញុំទៅណា អគ្គនាយកស៊ូ លោកឈិននេះមុខរបរខ្លួនឯងខ្ញុំសុំរៀបចំបន្តិចណាមិនបាច់ទេខ្ញុំមកគឺមានរឿងផ្ទាល់ខ្លួនលោកឈិនភូមិគ្រឹះមួយខ្នងដែលខ្ញុំជូនលោកមិញជាទឹកចិត្តបន្តិចបន្តួចរបស់ខ្ញុំថ្ងៃក្រោយនឹងមានអំណោយផ្សេងទៀតគួរសមពេកហើយគ្រាន់តែជួយគ្នាប៉ុណ្ណោះខ្ញុំមានការទៀតខ្ញុំទៅសិនហើយ សូម្បីអគ្គនាយកស៊ូក៏គោរពគេដែរប្រហែលជាអ្នកខ្លាំងហើយមើលទៅ ស៊ីចៅឯងត្រៀបចំបន្តិចទៅគ្រួសារស៊ូនឹងប្រឹងអស់ពីលទ្ធភាពការពារលោកឈិនឲ្យបាន បាទ យ៉ាងម៉េចនឹងអ៊ីឈីប៉ាអត្តនោម័តខ្លួនឯងយកភូមិគ្រឹះ100លាននោះឲ្យលោកឈិនឯងមិនដាច់ចិត្តមែនទេ មិនអាចទេប៉ាខ្ញុំយល់ថាលោកឈិនជាអ្នកក្លាហានមានប្រាជ្ញាជាអ្នកខ្លាំងដែលមានភាពក្លាហានអាចស្គាល់មនុស្សបែបនេះជាកិត្តិយសរបស់ខ្ញុំណាស់ត្រឹមតែភូមិគ្រឹះ100លានខ្ញុំថាតិចពេកផង រូបរាងអ្នកប្រុសស៊ីវល្អមែន ចង់មើលហើយនឹងមើលឲ្យឆ្អែតទៅហឹម ហេថ្ងៃនេះជាថ្ងៃដែលប្រុសសៀវរៀបការ យើងមកគឺសុទ្ធតែជាអ្នកថ្លៃថ្នូរដូចជាឯងចឹងមានសបុនអញ្ជើញដែរទេ អត់ទេខ្ញុំរកកូនកំមុំមានការ បើអត់មានចេញទៅសួស្តីលោកស្រីតូច សាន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 បងគឺឈិនភីងបងចេញមកហើយ3ឆ្នាំនេះឲ្យអូនរងទុក្ខហើយ ឈិនភីងលោកក្រែងលោកស្លាប់ក្នុងគុកហើយតើ សូលីចង់ឲ្យបងស្លាប់បងពេលនេះរីកចម្រើនហើយទៅជាមួយបងទៅទៅជាមួយបងទៅណាបងនឹងឲ្យអូនរស់ស្រួលណា ឈិនភីងលោកជាប់គុកដល់ល្ងងហើយមែនទេខ្ញុំបោះបង់គ្រួសារអភិជនមករៀបការឬមួយរស់នៅជាមួយអ្នកទោសដូចលោក បងដើម្បីជួយអូនទើបជាប់គុកណាហ៎ ជួយខ្ញុំហ៎អ្នកណាឲ្យលោកជួយខ្ញុំខ្ញុំសុំឲ្យលោកជួយខ្ញុំហើយនៅ ពួកយើងនៅជាមួយគ្នា8ឆ្នាំហើយ8ឆ្នាំបងតាមអូនថ្ងៃនេះអូនបាយជ្រាបការជាមួយសេវលីម្នាក់នោះចោលបងមែនទេគឺដោយសារគេមានលុយជាងបង គឺដោយសារគេមានលុយជាងលោកឈិនភីងលោកលុយក៏គ្មានផ្ទះក៏គ្មានលោកមិនអាចប្រៀបជាមួយនឹងអ្នកប្រុសសៀវបានទេលោកដឹងថាអ្នកប្រុសសៀវបានជូនផ្ទះខ្ញុំមួយខ្នងនៅផាន់ឡុងវ៉ាន់ដែរទេផាន់ឡុងវ៉ាន់ជាភូមិគ្រឹះដែលមានតម្លៃថ្លៃមួយជាតិនេះលោកទិញមិនបានផង ផានឡុងវ៉ាន់ចង់នៅផានឡុងវ៉ាន់បងនៅបានគ្រប់ពេលហើយយ៉ានេះជាភ្ញៀវ VIP តើនេះ បង ហើយយ៉ាសំណប់ចិត្តកឆិនភីងស៊ីបាយគុកមិនឆ្អែតមកសុំបាយទៅនេះស៊ីមែនទេ បងលៃកុំខ្វល់ជាមួយជនអត់បានការឈិនភីងលោកមិនចាប់មិនហើយទេចេញទៅ ពួកឯងចាំតែមើលទៅគង់តែមានថ្ងៃមួយយើងនឹងសងពួកឯងវិញអេកម៉ាទៅបើមកហើយចូលរួមមង្គលការយើងនឹងសានសានហើយសិនចាំទៅណាហឹមល្អឲ្យតែយើងនៅទីនេះមង្គលការឯងកុំចង់ធ្វើឲ្យសោះអញ្ចឹងយើងចង់ឃើញណាស់ឯងមិនឲ្យយើងរៀបការបានយ៉ាងម៉េចពួកឯងនៅឈរមើលស្អីទៀតនាំភ្ញៀវ VIP យើងចូលតុទៅរៀបចំតុមួយឲ្យគេឲ្យបានច្បាស់ យ៉ាឈិនភីងចាំស៊ីកាឯក្នុងគុកស្អីក៏ញ៉ាំមិនបានមែនទេ ឈិនភីងជួបមិត្តរួមថ្នាក់ចាស់មិនក៏មិននិយាយកាលនោះឯងនៅសាលាមានមុខមាត់ណាស់មិនក៏រស់នៅកាន់តារញ៉េរញ៉ៃអញ្ចឹងខ្លាចជាអ្នកមានទោសទៀតណែឈិនភីងទៅចេញមកនៅរកការងារមិនតាន់បានទេហ៎មិនអញ្ចឹងមកលៀបបង្គត់ផ្ទះខ្ញុំទៅក៏ខ្វក់បន្តិចហត់បន្តិចហើយណាស់ក៏អាចចិញ្ចឹមឪពុកម្ដាយដែលមិនព្រមស្លាប់របស់ឯងបានដែរ ហើយណាក៏រកការងារស្អាតស្អំបន្តិចទៅខ្ញុំមើលទៅមិនអញ្ចឹងតែបោះសម្រាមតាមផ្លូវទៅ ញ៉ាំបាយហើយនៅញក់មាត់ពីអ្នកឯងមិនចិត្តទៀតមែនទេ ឯងជាអ្នកទោសលេងរត់ស្អី មែនហើយគ្រួសារសៀមានទ្រព្យសម្បត្តិច្រើនលោកមិនហ៊ានប៉ះក៏យកពួកខ្ញុំមកបញ្ចេញកំហឹងកំសាក ទើបញ៉ាំបាយគ្រួសារស៊ីវមួយពេលធ្វើជាឆ្កែគ្រួសារស៊ីវហើយ ឈិនភីងឯងនិយាយម្ដងទៀតជឿអត់ថាយើងបំផ្លាញឯង ចាត់ការអ្នកទោសបែបហ្នឹងពួកយើងកុំប្រឡាក់ដៃខ្លួនឯងអីខ្ញុំមានវិធី សូមគោរពភ្ញៀវកិត្តិយសទាំងអស់គ្នាស្វាគមន៍ភ្ញៀវគ្រប់គ្នាមកចូលរួមពិធីមង្គលការអ្នកប្រុសសៀវនៅហុងឆឹង អរគុណទាំងអស់គ្នាដែលមកចូលរួមមង្គលការរបស់ខ្ញុំទាំងអស់គ្នាម្នាក់ម្នាក់គ្រួសារស៊ីវចំណាំបានទាំងអស់ថ្ងៃនេះមានភ្ញៀវ VIP ម្នាក់ខ្ញុំចង់ណែនាំឲ្យគ្រប់គ្នាស្គាល់បន្តិចណាគ្មានគេគ្មានខ្ញុំនឹងសានសានថ្ងៃនេះទេគេនឹងសានសាននៅជាមួយគ្នា8ឆ្នាំមិនធ្លាប់ប៉ះម្ដងសោះដើម្បីសុភមង្គលរបស់សានសានគេបានយកសានសានមកជូនខ្ញុំដល់លើគ្រែគេមិនហ៊ានរំខាននោះទេធ្វើឲ្យខ្លួនឯងចូលគុកដោយមិនស្ដាយជាប់គុក3ឆ្នាំថ្ងៃនេះគេទើបចេញមកវិញណាមិនកែខ្លួនមកជូនពរនៅទីនេះអាត្មានិយមយ៉ាងណាគេជាកូនអកតញ្ញូទី1នៅហុងឆឹងបង្ខំឲ្យឪពុកម្ដាយរបស់ខ្លួនឯងចងការឲ្យឪពុកគេយកទ្រព្យសម្បត្តិទាំងអស់សងគេដល់ពេលនេះនឹងបោះតាមផ្លូវនៅឡើយទេម្ដាយគេកាន់តែរំភើបទៅទៀតយំដល់ថ្នាក់ខ្វាក់ភ្នែកភាពកតញ្ញូនេះពិតជាគួរឲ្យរំភើបខ្លាំងណាស់ អ្នកណាគេហ្នឹង អ្នកណាគេនឹង មនុស្សបែបហ្នឹងគួរតែត្រូវរន្ទះបាញ់ហើយ លោកឆិនភីងលោកមកប្រាប់ទាំងអស់គ្នាមកម្នាក់នឹងគឺជាអ្នកណា ហើយយ៉ាការប៉ັດគឺជាលោកសោះ ឈិនភីងឯងកំសាកបែបហ្នឹងនឹងមានមុខរស់ទៀតហ៎ កុំខ្មាស់គេអីតើអ្នកប្រុសសៀងមិនតន់ចាត់ការឆាប់ចេញទៅ អើយអើយអ្នកប្រុសសៀវនេះមិនមែនកំពុងវាយខ្ញុំទេគឺកំពុងទះមុខគ្រួសារសៀវ ឆិនភីងឯងរស់ឡើងទ្រាន់ហើយមើលទៅអ្នករស់ទ្រាន់មិនមែនចឹងទេគឺជាឯងវាយគេទៅ ចូលទៅហើយបោះគេចេញទៅកុំឲ្យកខ្វក់ពិធីមង្គលការចូលទាំងអស់គ្នាទៅថែម5000វីវហើយសម្លាប់មនុស្សហើយ ដល់តអត់បានកើថ្ងៃនេះយើងវាយឯងដល់តដៃ ឡៃអើ ឡៃអើអ្នកណាឲ្យឯងថ្លាំធំហ៊ានមកករឿងក្នុងពិធីមកលការកូនប្រុសយើងឯងមិនខ្លាចប៉ះពាល់គ្រួសារសៀវយើងទេ អគ្គនាយកស៊ីវកូនប្រុសលោកធ្វើឲ្យយើងជាប់គុកដណ្ដើមមនុស្សដែលយើងស្រឡាញ់ទៅធ្វើបាបឪពុកម្ដាយខ្ញុំគ្រួសារខ្ញុំបែកបាក់គ្នាបើដូចជាលោកវិញលោកធ្វើយ៉ាងម៉េច ប៉ះពាល់គ្រួសារសៀវយើងត្រូវលះបង់តម្លៃធានាថាឪពុកម្ដាយឯងគ្មានបញ្ហាឯងទុកដៃមកខាង បាទខ្ញុំមិនត្រូវការដៃគេទេខ្ញុំត្រូវការជីវិតគេអាល់អិតយើងឲ្យឯងដឹងផលិតផលដែលប៉ះពាល់យើងស៊ីវលីថ្ងៃនេះឯងឲ្យយើងចូលរួមមង្គលការឯងយើងប្រាប់ហើយឲ្យតែយើងនៅមង្គលការឯងមិនអាចធ្វើបានទេពេលនេះឯងជឿហើយនៅក្បាលឯងស្អីអូ អើយ៉ាងវិញហើយកូនមិនអីទេហ៎ អឺអឺ យើងត្រូវឲ្យឯងសមបំណុលឈាមសម្រាប់គេទៅយ៉ា អ្នកណាហ៊ានប៉ះលោកឈិន សម្រាប់គេទៅតែកុំចូលកុំចូលមកកុំចូលកុំចូលស្ងាត់ លោកឈិនមិនអីទេ មិនអីទេនៅនឹងស៊ូរំខាននៅនឹងហើយ មិនអីទេលោកជាអ្នកមានគុណគ្រួសារស៊ូរបស់ មួយ ខ្ញុំ ស្រីអ៊ីឈីឯងស្គាល់មនុស្សកាកសំណល់នេះដែរ អំសៀវលោកឈិនម្នាក់នេះគឺខ្ញុំជាអ្នកអញ្ជើញឲ្យមើលជំងឺដូច្នេះថ្ងៃនេះគឺប្រកាសជាមានការយល់ច្រឡំហើយ ជាបាល់ហ៎ កំ pl ែងមែនគេជាអ្នកទោសម្នាក់មិនចេះព្យាបាលទេអ្នកនាងស៊ូមិនមែនត្រាចាំសៀតនេះក៏ហក់ទេដឹងអី គាត់ចេះព្យាបាលឬអត់ខ្ញុំចេះគិតហើយនាងមិនធ្លាប់ជួបមិនមានន័យថាគាត់មិនចេះនោះទេ បានហើយខ្ញុំនៅជាមួយគេ8ឆ្នាំសំបីខ្ញុំផ្ដាសាយក៏គេព្យាបាលមិនជាផងគេគ្រាន់ជាជនអត់ដឹងកម្មម្នាក់ប៉ុណ្ណោះ នោះមកពីនាងមិនសម នាងនាងចាំមើលទៅគ្រួសារសៀមមិនដោះលែងនាងនោះទេ រឿងប៉ុណ្ណឹងញ័រអស់ទាំងខ្លួនឲ្យនៅនឹងស៊ូសាច់ចំអកហើយ លោកឈិនខ្ញុំដឹងលោកគឺជាមនុស្សដែលប្រកាន់គុណធម៌ប៉ុន្តែដើម្បីស្រីប្រភេទនឹងមិនសមទេ ល្អណាស់ខ្ញុំថាហើយការប៉ិននាងស៊ូត្រូវគ្នាជាមួយអ្នកទោសម្នាក់នេះសោះ បិទមាត់ក្មួយឈីអ៊ីឬថ្ងៃនេះឯងកុំខ្វល់ជំងឺប៉ាឯងយើងរកអ្នកជំនាញព្យាបាលឲ្យតែថ្ងៃនេះអាឡិតនេះត្រូវតែស្លាប់ អំសៀវលោកឈិនប៉ះមិនបានទេ ថ្ងៃនេះឯងបង្ខំយើងចាត់ការ ថ្ងៃនេះអ្នកណាហ៊ានប៉ះគាត់ នាងឡាត់យកដល់មុខប៉ារបស់នាងចេញភ្លាមទៅកុំស្មានថាសន្សុកសំអុយប្រមាណអ្នកអាចរារាំងយើងបានក៏មិនទៅថាយើងគ្មានធម៌មេត្តាណាយោថ្ងៃនេះឯងបង្ខំយើងចាត់ការ ថ្ងៃនេះអ្នកណាហ៊ានប៉ះគាត់ នាងឡាត់យកដល់មុខប៉ារបស់នាងចេញភ្លាមទៅកុំស្មានថាសន្សុកសំអុយប្រមាណអ្នកអាចរារាំងយើងបានក៏មិនទៅថាយើងគ្មានធម៌មេត្តាណា ឡើយសើចំណាស់នេះហើយនៅបំភ័យក្មេងទៀតឯងលោកហួសហេតុពេកហើយតែដឹងនេះ ស៊ូវិនចុងរំខានលោកនាំកូនចេញទៅថ្ងៃនេះអាឡិតនេះត្រូវតែស្លាប់ ត្រឹមគ្រួសារសឿធ្វើអីខ្ញុំមិនបានទេ ហេអាឡិតថ្ងៃនេះបើឯងមិនស្លាប់គ្រួសារសៀវថ្ងៃក្រោយមិនប្រឡូកដល់ហោងចឹងទៀតទេអ្នកណាសម្លាប់គេបានរង្វាន់100ម៉ឺន គេយកសឿទៅខ្ញុំខ្ញុំកាត់ក្បាលគេយកមកតតដូចបាល់អញ្ចឹង គេហ៊ានវាយបំបាក់ដៃអ្នកប្រុសខ្ញុំកាត់ដៃគេម្ខាងបញ្ចេញកំហឹងឲ្យអ្នកប្រុស យើងចាំមើលអ្នកណាហ៊ានចង្រៃយកសន្តាគារនេះជាទឹកដីរបស់យើងណា ហើយសន្តិសុខគ្រួសារស៊ូទាំងអស់មកសន្តាគារព្រាមយកអាវុធមកផងស៊ូវិនចុងដើម្បីអាឡិតនេះលោកចាំបដូរស្លាប់ដល់ទីបញ្ចប់ជាមួយខ្ញុំមែនទេ ឡើយសៀវបើលោកនៅមានអ្នកចង់សម្លាប់លោកឈិនទៀតប្រយុទ្ធជាមួយគ្រួសារសៀវតើវាយ៉ាងម៉េចខ្ញុំខ្លាចលោកមែនទេ ស៊ូវិនចុងគ្រួសារស៊ូនៅទីនេះរងការប្រមាថបើលោកហ៊ានការពារអាឡិតនេះទៀតខ្ញុំបដូរស្លាប់ជាមួយលោកហើយ អញ្ចឹងស៊ូវិនចង់ខ្ញុំកំដរដល់ទីបញ្ចប់ នេះយ៉ាងម៉េចហ្នឹងគ្រួសារសៀវនិងគ្រួសារស៊ូចង់វាយគ្នាហើយគ្រួសារស៊ូមានលុយគ្រួសារសៀវមានអំណាចសង្គ្រាមនេះច្បាស់ជារងគ្រោះទាំងសងខាងចាប់ពីពេលនេះទៅហុងឆឹងលែងមានសន្តិភាពហើយមិនដឹងទេយកដល់ពួកយើងគេចឲ្យឆ្ងាយទៅស៊ូវិនចុងឯងចាំតែមើលទៅទៅអញ្ជើញលោកម្ចាស់ខ្លានៅសំណាក់ជីអ៊ីមកបាទស៊ូវិនចុងឯងចាំតែមើលទៅទៅអញ្ជើញលោកម្ចាស់ខ្លានៅសំណាក់ជីអ៊ីមក អឺលោកម្ចាស់ខ្លានៅសំណាក់អ៊ីជី ស៊ូវិនចុងក៏មិនទោះថាខ្ញុំមិនបានដាស់តឿនលោកលោកទៅពេលនេះប្រហែលនៅសល់ជីវិត បើលោកម្ចាស់ខ្លាមកពួកយើងធ្វើជាខ្សោយទៅឲ្យមនុស្សពួកយើងចេញសិនទៅលោក បើប៉ះពាល់លោកម្ចាស់ខ្លាគ្រួសារស៊ូយើងចាប់មិនខាន រឿងរបស់ខ្ញុំខ្ញុំដោះស្រាយខ្លួនឯងជីវិតខ្ញុំលោកជាអ្នកជួយលោកនិយាយបែបនឹងដូចជាទះមុខខ្ញុំហើយណាតែបើប៉ះគ្នាឯងនាំលោកឈិនទៅបន្ទប់សម្ងាត់គ្រួសារស៊ូមុនទៅមិនថាលីនធានហ៊ូឬស៊ឺចាងទីពួកគេមិនហ៊ានសម្លាប់ប៉ានោះទេ ប៉ា ផ្លូវថ្ងៃក្រោយដើរខ្លួនឯងទៅណា ស៊ូវិនចុងពិចារណាយ៉ាងម៉េចហើយទៅពេលនេះឬចង់នៅស្លាប់ ស៊ឺចាងស្ដាប់ឲ្យច្បាស់ណាលោកឈិនខ្ញុំការពារហើយ មែនទេស៊ូវិនចុងលោកគ្រាន់បើខ្ញុំចាំមើលបន្តិចទៀតលោកយំយ៉ាងម៉េចលោកម្ចាស់ខ្លាមកដល់ សូមគោរពលោកម្ចាស់ខ្លា អរគុណលោកម្ចាស់ខ្លាលោកម្ចាស់ខ្លាគឺអាឡិតនេះវាយកូនប្រុសខ្ញុំឲ្យរបួសនៅថ្ងៃល្អរំខានភ្ញៀវខ្ញុំប្រមាថគ្រួសារសៀវខ្ញុំអូអញ្ចឹងលោកចង់យ៉ាងម៉េច លោកម្ចាស់ខ្លាសម្រាប់គេកាត់ជាកង់ជាកង់ទៅ បិទមាត់មានចំណែកឯងនិយាយមកពីណា អគ្គនាយកស៊ូទុកឲ្យខ្ញុំលោកម្ចាស់ខ្លាលោកឈិនឆៅឆៅមួយពេលកូនកំមុំជាមិត្តស្រីរបស់លោកឈិនត្រូវសៀវលៃដណ្ដើមយកទៅដូច្នេះទើបបានជាលោកឈិនខឹងនឹងណា អូលោកហៅគេថាម៉េច លោកឈិនថ្ងៃនេះលោកឈិនជួយជីវិតខ្ញុំដូច្នេះខ្ញុំធ្វើគ្រប់យ៉ាងគឺត្រូវការពារគី លោកថាទៅគ្រួសារលោកតាពីរនៅហុងឆឹងក៏ទុកថាមានមុខមាត់ដែរដោយសារតែរឿងតិចតួចសំដែរទេសំដែរទេស៊ូវិនចុងនិងអាឡិតនឹងខុបខិតគ្នានោះមិនមែនផ្ទះមុខខ្ញុំទេបញ្ជាក់ថាផ្ទះមុខលោកហើយខ្ញុំឮថាគ្រួសារសេវរាល់ឆ្នាំឲ្យលោកម្ចាស់ខ្លះរាប់ពាន់ម៉ឺនគ្រាន់តែលុយសុទ្ធរាប់ពាន់ម៉ឺនហើយបានហើយទោះគេមិនដល់ស្លាប់ទេឲ្យគេកាត់ដៃខ្លួនឯងមកខាងទៅកាត់ខ្លួនឯង តែតែតែនេះ ចាំស្អីទៀតឲ្យគេចាត់ការមែនទេ លោកម្ចាស់ខ្លាលើកលែងជីវិតឲ្យលោកហើយបើគាត់ចាត់ការខ្លួនឯងលោករស់ដូចស្លាប់យ៉ាងអញ្ចឹង គេសំដែរ ឯងចង់ស្លាប់ហើយ លោកឈិនឆៅឆៅមួយពេលគ្មានចេតនាប៉ះពាល់លោកទេឲ្យលឿនទទួលកំហុសទៅសុំទោសគេគេទទួលបានដែរទេ ហ៊ានប្រឆាំងនឹងលោកម្ចាស់ខ្លាផងឯង លោកម្ចាស់ខ្លាខ្ញុំជំនួសលោកឈិនសុំទោសលោកលោកលើកលែងទោសឲ្យគាត់ផងទៅ យឺតហើយរត់ស្លាប់ហើយ ผมនិយាយបន្តិចបានទេ សុំអីមានអីនិយាយនឹងទៅលោកជាលោកម្ចាស់ខ្លាខ្លាចអ្នកផ្សេងស្ដាប់ឮដែរក្រែងលោកឲ្យខ្ញុំកាត់ដៃអង្គក្បាលទទួលកំហុស មិនហ៊ានទេមិនហ៊ានទេឬថ្ងៃនេះបញ្ចប់ត្រឹមនឹងចុះដកថយលោកម្ចាស់ខ្លាយ៉ាងម៉េចហ្នឹងមិនដឹងទេលោកម្ចាស់ខ្លារឿងនេះមិនអាចបញ្ចប់ត្រឹមនឹងទេមិនចឹងមកគ្រួសារសេធៀមទុកណែណាអីអូអូបើឯងនៅមិនទៅទៀតយើងសម្រាប់ឯងមុនអូយអមឯងមិនមនុស្សច្រើនមិនគឺខ្ញុំមិនត្រូវខ្ញុំបាទលីងធានហ៊ូប្រមុខសំណាក់ GE សូមគោរពលោកម្ចាស់វិមានស្ដេចនេះ សូមគោរពលោកម្ចាស់វិមានស្ដេច ស្ដេចនាគ នេះលោកម្ចាស់លើកលែងទោសផងនាងខ្ញុំមានភ្នែកមិនស្គាល់ភ្នំថៃសានសូមលោកម្ចាស់ លោ ទុក កម្ចាស់ស្អី ជីវិតផង ពលលោកចំណាំមនុស្សខុសទេដឹង អ្នកដែលពាក់ចិញ្ចៀនស្ដេចនាគគឺជាម្ចាស់វិមានស្ដេចនាគខ្ញុំចាំមិនខុសទេពេលឲ្យចិញ្ចៀនស្ដេចនាគឯងអាចបញ្ជាអ្នកខ្លាំងដែលមានក្បាច់គុណលើសគេបានមិនក្បត់មហាជនឡើយ លិនធិនហ៊ូលោកចង់ថាដោយសារខ្ញុំពាក់ចិញ្ចៀនមួយវងនេះមែនទេ គឺលោកពាក់ចិញ្ចៀនរបស់វិមានស្ដេចនាគអ្នកដែលពាក់ចិញ្ចៀនស្ដេចនាគគឺជាម្ចាស់វិមានស្ដេចនាគ ពលលោកក្រោកឡើង អរគុណម្ចាស់វិមាន លោកកុំធ្វើអញ្ចឹងខ្ញុំមិនមែនលោកម្ចាស់ស្អីទេចិញ្ចៀននេះគឺមានគេឲ្យមកខ្ញុំទេ ពួកខ្ញុំស្គាល់តែចិញ្ចៀនស្ដេចនាគមិនស្គាល់មនុស្សអ្នកដែលពាក់ចិញ្ចៀនស្ដេចនាគគឺជាម្ចាស់វិមានស្ដេចនាគ តាចាស់នេះរឿងសំខាន់យ៉ាងនឹងមិនប្រាប់ខ្ញុំមិនម៉េចម្ ចាស់វិមានលោកនិយាយអី ខ្ញុំថាពួកលោកសុទ្ធតែជាមនុស្សរបស់វិមានស្ដេចនេះមែនទេ មែនហើយវិមានស្ដេចនាគនៅតាសៀកមាន13សាខាសំណាក់ GE គ្រាន់តែមួយក្នុងចំណោមនោះធម្មតាតំណាក់តំណងគ្នាតាម system លើកលែងតាមម្ចាស់វិមានក៏ហៅមិនចឹងមិនបង្ហាញមុខទេ សំណាក់អ៊ីឈិតែមួយនៅហុងឆឹងទំនឹងយ៉ាងនេះទៅហើយបើសំណាក់ទាំង13សុទ្ធតែអញ្ចឹងមិនក៏ក្រៅតាសៀកហើយមែនទេ វិមានស្ដេចនាគនៅតាសៀកមិនត្រឹមតែមាន13សាខាទេហើយនៅមានសាខាគ្រប់កន្លែងទៀតឲ្យតាមម្ចាស់វិមានក៏ហៅទាហានវិមានស្ដេចនាគរាប់ម៉ឺនចេញមកភ្លាម ហឺមិនបាច់ទេខ្ញុំមានរឿងសំខាន់ជាងនេះ មិនដឹងថាគាត់នៅខាងក្នុងចាំមិនទៅហើយទេ ស្រីឆឹងប្រមូលសន្តិសុខគ្រួសារស៊ូទាំងអស់មកបន្តិចទៀតមិនថាមានរឿងអីទេត្រូវតែជួយលោកឈិនឲ្យទាត់ទៅបាន បាទ ប៉ាយល់ល្អឲ្យខ្ញុំទៅជួយគាត់ទេ ពួកគេមិនធ្វើអីលោកទេគ្មានអីទេនៅល្អអន្តា មានរឿងអីហ្នឹងខ្ញុំអារម្មណ៍ចង់ស្លាប់ អ៊ីឈីនៅផ្ទះខ្ញុំមានរឿងប្រញាប់អញ្ចឹងខ្ញុំទៅមុនហើយណាអូល្អល្អស្រីឆឹងថាបើកឡានជូនលោកឈិនទៅផ្ទះទៅអូមិនបាច់ទេមិនបាច់ទេខ្ញុំមានឡានហើយអ៊ីឈីឯងចំពោះលោកឈិនកម្រើកចិត្តហើយទេដឹងមែនទេនឹង ប៉ានិយាយអីហ្នឹង ឪពុកយល់ពីកូនច្បាស់ណាស់ណាឯងកំពុងតែគិតអីប៉ាអាចមិនដឹងដែរមែនទេ ប៉ានេះខ្ញុំទៅនឹងស្គាល់គាត់ខ្ញុំបារម្ភពីគាត់មិននឹងអាចចូលចិត្តទេ លោកឈិនជាមនុស្សត្រង់រូបរាងគួរសមហើយវិជើពេទ្យពូកែតែមិនដឹងថាផ្នែកផ្សេងទៀតយ៉ាងម៉េចទៅវិញទេនេះ ប៉ាគិតច្រើនពេកហើយ ឯងទៅចាប់សន្តិសុខល្អបំផុតរបស់គ្រួសារស៊ូទៅការពីលោកឈិន24ម៉ោងបើតាមយើងយល់គ្រួសារស៊ូប្រកាសជាមិនសុខចិត្តនោះទេ យល់ហើយ ភីងអឺចេញមកហើយរកការងារល្អធ្វើទៅចាំរកមិត្តស្រីម្នាក់ទោះមីម៉ាយក៏ដោយក៏ពួកយើងមិនប្រកាន់ដែរឈប់រកកឹងសានសាននោះទៀតពេលនេះគេជាអ្នកស្រីតូចគ្រួសារសៀវហើយពួកយើងប៉ះពាល់មិនបានតែគិតបាន ហើយយ៉ាម៉ា ឯងឈប់ឈួតទៅបើឯងចូលគុកម្ដងទៀតជីវិតរបស់ម៉ាក់នេះពិតជាអស់មែនហើយ ប៉ាខ្ញុំមកវិញហើយប៉ាឈប់តបោះតាមផ្លូវទៅរឿងក្នុងផ្ទះទៅឲ្យខ្ញុំខ្ញុំមានមិត្តម្នាក់ឲ្យផ្ទះទំនេរគេមកខ្ញុំពួកយើងទៅរៀបចំឲ្យបានទៅឈប់នៅទីនេះទៀតទៅនៅផ្ទះធំវិញល្អជាង ផ្ទះអី គឺនៅផានឡុងវ៉ាន់ ថាម៉េច ឯងទុកយើងដើម្បីឯងឈួតអីផានលងវ៉ាន់ជាផ្ទះថ្លៃបំផុតនៅហុងឆឹងអ្នកដែលសុទ្ធតែជាអ្នកមានឯងទៅចេញមកមានមិត្តមកពីណាឲ្យផ្ទះឯងខ្ចី ភីងអឺអាពួកយើងត្រឹមត្រូវកុំជឿសពទាំងថ្ងៃអី នៅក្នុងគុករៀនអីមិនចេះចេះតែអួត ប៉ាប៉ាមិនតបានឃើញផងមិនក៏ថាខ្ញុំអួតតាំងពីតូចដល់ធំប៉ាទទួលស្គាល់ម្ដងពិបាកណាស់ទេ ឥឡូវសំអុយឯងចេះតមាត់ហើយ បានហើយបានហើយតាទាំងចាស់កូនទើបចេញមកបើមិនចេះនិយាយពាក្យពីរោះទេអីភីងអឺម៉ាក់ជឿឯងឯងនាំម៉ាក់ទៅដើរលេងនៅផាន់ឡុងវ៉ាន់ទៅម៉ាក់មិនដែរទៅទីនោះទេ បាទបានខ្ញុំហៅឡានសិនណាម៉ា ឯងហ៊ានលេងល្បិចដាក់យើងចាំមើលយើងចាត់ការឯងយ៉ាងម៉េច ស្មានមិនដល់សោះទំនើបខ្លាំងណាស់នេះ អាគារនៅផានលងវ៉ាន់ពិតជាល្បីដូចឈ្មោះមែន ខ្ញុំថាហើយកូនប្រុសយើងមិនស្រឡាញ់អត់ប្រយោជន៍ទេកតញ្ញូណាស់ ឈិនភីញ៉ាច្រើនឆ្នាំមកនេះឯងទុកថាមានកំណត់ហើយប៉ាមានមោទនភាពដោយសារឯងណាស់ ប៉ាម៉ាក់ថ្ងៃក្រោយថ្ងៃល្អនៅមានច្រើនទៀត ភីងអឺអាប្រាប់ម៉ាក់មកទោះជាម៉ាក់មើលមិនឃើញតែអាចមានអារម្មណ៍ដឹងបានណា ម៉ាក់ភ្នែករបស់ម៉ាក់ថ្ងៃក្រោយខ្ញុំនឹងព្យាបាលឲ្យម៉ាក់ ឲ្យតែឯងសុខសប្បាយគឺល្អជាងអ្វីទាំងអស់ម៉ាក់នៅទីនេះរងចាំបីចៅ យាយចាស់យាយភ្នែកខ្វាក់ក៏ហីចុះតែចិត្តក៏ខ្វាក់ដែរ សានសានអត់ទេលោកស្រីតូច ពួកយើងប៉ះពាល់នាងយ៉ាងម៉េចនៅធ្វើឈួតទៀតភូមិគ្រឹះនេះគឺអ្នកប្រុសសៀវជូនសានសានធ្វើជាផ្ទះផ្សំលំនេ ដោយសារពួកសម្រាមឯងប្រហែលអ្នកចូលមកផ្ទះនេះក៏មានក្លិនស៊យយកមិនបានទេ ឈិនភីងរឿងនេះយ៉ាងម៉េចវិញ កឹងសានសាននេះជាផ្ទះគ្រួសារស៊ូឲ្យខ្ញុំពួកនឹងមកធ្វើអី ហឹមគ្រួសារស៊ូឲ្យលោកឯងគ្រួសារស៊ូឲ្យផ្ទះទៅអ្នកទោសដូចលោក អា ឯង យ៉ាសានសានគេដោយសារឃើញនាងរៀបការចូលគ្រួសារអភិជនផ្នែកក្រហមចាំបោកលុយនាង ឆ្វៃមួយគ្រួសារបីនាក់មិនចេះខ្មាស់គេទេ មានរឿងអីសម្ដៅមកខ្ញុំមកកុំថើប៉ាម៉ាក់ខ្ញុំពេលនេះផ្ទះនេះជារបស់ខ្ញុំពួកនឹងឆាប់ចេញទៅ លួចសោបានក៏គិតថាខ្លួនឯងហ្នឹងគឺជាម្ចាស់ហើយមែនទេ ជាឪពុកម្ដាយមិនចង់បកអាក្រាតលោកលោកក៏បានចិត្តហើយអីឈិនភីងនាំឲ្យឈួតម៉ែខ្វះរបស់លោកលុតជង្គង់សុំទោសខ្ញុំភ្លាមខ្ញុំអាចដោះលែងលោកបានបាននៅតែមិនទៅទៀត តែដែលត្រូវទៅគឺពួកនាង លោកហឹមអាឡូមេកាចាងមានគេសម្រុកចុះក្នុងភូមិគ្រឹះខ្ញុំខ្ញុំទុកពេលឲ្យលោក5នាទីខ្ញុំមិនចង់ឃើញពួកគេទៀតទេឈិនភីងលោកចាំមើលឲ្យឈួតម៉ែខ្វះរបស់លោកចូលគុកជាមួយគ្នាទៅ ភីងអឺពួកយើងប៉ះពាល់ពួកគេមិនបានទេ សូមទោសផលលោកស្រីតូចពួកខ្ញុំទៅ អេ ភ្លាម ប៉ាម៉ាក់ថ្ងៃនេះខ្ញុំនៅទីនេះខ្ញុំចាំមើលអ្នកណាហ៊ានរាំងទៅ ខ្ញុំជាមេការនៅទីនេះធ្វើអីនេះសម្រុកចូលភូមិគឺគេហាក់ដឹងទេ ផ្ទះនេះជារបស់ខ្ញុំពួកលោកមានសិទ្ធិអីដេញខ្ញុំចេញ តែរបស់ឯងឯងយកសពទេដឹងឯងដឹងថាយើងជាអ្នកណាទេយើងគឺជាអ្នកទទួលខុសត្រូវផ្ទះនេះរហូតមកផ្ទះនេះគឺអ្នកប្រុសសៀវជូនលោកស្រីតូចមិនពាក់ព័ន្ធជាមួយឯងទេឆាន់ភេងពេលនេះយើងចាំមើលតើឯងប្រកែកយ៉ាងម៉េចទៀត មិញនេះឲ្យពួកអញទៅមិនទៅទេពេលនេះចង់ទៅក៏មិនបានដែរអ្នកទោសឆ្កែយ៉ាងណា នៅតែស៊ីលីមួក ថាពួកនាងល្ងងទុកថាសរសើរពួកនាងផង ឈិនភីងលោកឈួតទៀតហើយហី បើស្គាល់កាលៈទេសៈឆាប់ទៅទៅឲ្យមានស៊ើបមើលខ្លះទេហ៎ លោកថាទៅបើគ្រួសារស៊ូដឹងថាលោកលួចផ្ទះរបស់គេនោះតើគេនឹងដាក់ទោសលោកយ៉ាងម៉េចទៅហ៎ គ្រួសារស៊ូអីមិនដឹងទេ លោកមិនដឹងអាគារមួយនេះគឺស៊ូវិនចុងអ្នកមានជាងគេនៅហុងឆឹងជូនកូនស្រីរបស់គេស៊ូអ៊ីឈីទេស៊ូអ៊ីឈីរវល់ការងារគ្មានពេលរៀបចំហើយនេះក៏អញ្ជើញមេការឲ្យជួយមើលផ្ទះស្មានមកដល់ជាមនុស្សហត់ទឹកសម្លឹងកាកដោយលោកសុះលោកបែរជាមកលក់ផ្ទះរបស់គេទៅវិញ មេកាចាងនេះជាការពិតទេ ស៊ូអីអីឈីហ៎បើឯងនិយាយផ្ដេសផ្ដាស់ទៀតយើងនឹងឲ្យមាត់ឯងពួកឯងអូពួកអស់នេះចេញទៅ លោកមិនស្គាល់ស៊ូអ៊ីឈីប៉ុន្តែនាងស្គាល់លោកមិនអញ្ចឹងខ្ញុំហៅនាងមកបកស្រាយប្រាប់លោកតិចចុះ មិនបាច់ខលទេសត្វរបស់គ្រួសារស៊ូខ្ញុំចាត់ការខ្លួនឯងកុំឲ្យប្រឡាក់ដៃលោកឈិនអី ដែលនាងស៊ូស្ដាប់ខ្ញុំបកស្រាយសិនអ่ะ មិនបាច់ខ្វល់ទេសត្វរបស់គ្រួសារស៊ូខ្ញុំចាត់ការខ្លួនឯងកុំឲ្យប្រឡាក់ដៃលោកឈិនអី អ្នកនាងស៊ូស្ដាប់ខ្ញុំបកស្រាយសិនអ่ะ លោកចាងគ្រួសារស៊ូខ្ញុំល្អចំពោះលោកខ្លាំងណាស់ហត់ទឹកសម្លឹងកាក់នេះហ៊ាននឹងគោរពលោកឈិនទៀតស៊ីឆ្អែតពេកមែនទេ មិនមែនបែបហ្នឹងទេសុទ្ធតែដោយសារសៀវលីដោយសារគេ ស៊ូអ៊ីឈីនាងនៅមានមុខប្រឆាំងគ្រួសារស៊ូយើងទៀតថ្ងៃនេះនៅលើទឹកដីគ្រួសារសៀវយើងយើងមិនលើកលែងឲ្យនាងទេហឹមអាឡូលោកប្តីថ្ងៃនេះអូននៅភូមិគ្រឹះដែលបងទិញឲ្យស៊ូអ៊ីឈីនាំមនុស្សមកបង្ករឿងហើយថាភូមិគ្រឹះនេះជារបស់គេទៀតបងមកមកផ្លែតមក អូភូមិគ្រឹះហ៎គឺថាបងមានការប្រញាប់អូនដោះស្រាយខ្លួនឯងសិនទៅណាបងមិនបានទៅទេ អូអញ្ចឹងហ៎អញ្ចឹងបងចាត់មនុស្សមកសិនមក អូពួកគេរវល់ខ្លាំងណាស់បងក៏រវល់ដែរបើគ្មានកិច្ចការសំខាន់ទេប៉ុណ្ណឹងហើយណា អាឡូអូន សានសានដែលប្រុសសៀវមកពេលណា ពួកឯងចាំមើលទៅចាប់នៅប្រុសសៀងមកនឹងចាត់ការពួកឯងគ្រប់គ្នាទាំងអស់ហ្នឹងហឹមបងលីគាត់ប្រាប់ថាមានការមកមិនបានទេ ហា មិនអីទេទោះជាបងលីមិនមកមនុស្សគ្រួសារសៀងម្នាក់មកគឺវាចាប់បាត់ហើយមនុស្សក្នុងផ្ទះក៏រវល់ដែរមកមិនបានទេនេះរឿងចាំម៉េចវិញ រឿងយ៉ាងម៉េចទេពួកនាងសួរគេទៅយកល្អលោកប្រាប់ឲ្យត្រង់ទៅបើមិនអញ្ចឹងខ្ញុំបញ្ជូនលោកចូលគុក និយាយទៅអ่ะខ្ញុំនិយាយខ្ញុំនិយាយខ្ញុំជាមេការជួយមើលផ្ទះនេះឲ្យអ្នកនាងស៊ូ3ខែមុនសៀវលីឲ្យខ្ញុំ50000គេឲ្យខ្ញុំចូលផ្ទះឲ្យគេមួយអាទិត្យគេថាបើគ្មានលុយទេប្រាប់ឲ្យជួលមកសំញែងឯងកុហកដែលប្រុសសៀវមិនខ្វល់លុយទេមិននឹងអាចចូលផ្ទះទៅ លោកមានឈាមព្រោះដាក់គេមនុស្សគ្រួសារសៀងមិនលើកលែងឲ្យលោកឡើយ មើលទៅនេះជាកិច្ចសន្យាចូលផ្ទះមានសញ្ញារបស់គេ មានផ្ដិតមេដៃទៀតពិតជាចូលផ្ទះមែន ថ្ងៃនេះប៉ុណ្ណឹងសិនចុះ អេនាងប៉ុណ្ណឹងបាន តែខ្ញុំមិនបាន តែយើងថ្ងៃនេះប៉ុណ្ណឹងសិនចុះ នាងប៉ុណ្ណឹងបាន តែខ្ញុំមិនបាន ស៊ូអ៊ីឈីនាងចង់យ៉ាងម៉េចទៀត ចង់យ៉ាងម៉េចទេទីនេះជាផ្ទះរបស់លោកឈិនចង់យ៉ាងម៉េចត្រូវស្ដាប់តាមលោកឈិនហើយ ឆិនភីងយល់ដល់ពួកយើងធ្លាប់រៀនជាមួយគ្នាលោកជាអ្នកខ្ពស់ដោះលែងពួកខ្ញុំទៅឆិនភីងទុកថាខ្ញុំវល់លោកចោះបានដែរទេ ដោះលែងពួកនាងក៏បានប៉ុន្តែត្រូវសុំទោសប៉ាម៉ាក់ខ្ញុំសិន ល្អល្អត្រូវតែសុំទោស មានទៀតពួកឯងយកលុយថ្លៃជួបផ្ទះរបស់ខ្ញុំក៏ត្រូវឲ្យខ្ញុំដែរ លុយនោះបងលៃបានឲ្យមេការហើយពេលនេះនៅមកទាអីពួកខ្ញុំទៀតមិនហើយឆិនភីងលោកមិននិយាយហេតុផលសោះ មេការចាងយកលុយកខ្វក់នឹងមានមនុស្សមកចាត់ការប៉ុន្តែថ្លៃជួបផ្ទះមួយនេះនាងមិនមែនមិនដឹងទេ អញ្ចឹងលោកត្រូវការប្រមាណ ភូមិគ្រឹះធម្មតានៅផានឡុងវ៉ាន់ជួលមួយខែក៏30ម៉ឺនដែរពួកនាងនៅ3ខែបុករួមទាំងចំណាយប្រចាំថ្ងៃ ឈិនភីងឯងមិនអាចបោកប្រាស់គេទេ 150ម៉ឺនឲ្យខ្ញុំ150ម៉ឺនឈ្មោះអ្នកទោសចូលផ្ទះអ្នកដតីខ្ញុំមិនដេញដោលទេ ប៉ុន្តែក្នុងដៃខ្ញុំមានតែ30ម៉ឺនទេអេវិនជីងហ្វូវួយ អេកុំមើលខ្ញុំខ្ញុំគ្មានលុយទេ មិនហើយសានសានពីដំបូងគឺអញវល់ឲ្យពួកខ្ញុំមកលុយនេះមិនអាចយកពីពួកខ្ញុំទេពួកអញមិនក៏ធ្វើបែបហ្នឹង ឈប់ឡូឡាទៅលោកស្រីតូចបើគ្មានលុយទេពួកយើងអាចសរសេរលិខិតជំពាក់បាន ត្រូវហើយគ្រួសារសៀវនៅហុងឆាំងមិនមែនជំពាក់លុយមិនសងទេដឹង លោកពូអ្នកមីងមិញខ្ញុំមានសម្ដីមិនសមរម្យសុំទោសអ្នកទាំងពីរសុំទោស នាំពីអ្នកនេះទៅផង ទៅជើ ឆាប់ទៅទៅកុំឲ្យប្រឡាក់ផ្ទះខ្ញុំ ពួកឯងក៏ទៅដែរទៅលោកឈិនត្រូវការសម្រេច នៅនាងស៊ូចេះតែរំខាននៅនាងបែបនឹងមិនសម កុំហៅខ្ញុំអ្នកនាងស៊ូអីហៅខ្ញុំអ៊ីឈីទៅបានហើយ អូអ៊ីឈីខ្ញុំអរគុណនាងជំនួសប៉ាម៉ាក់ខ្ញុំផង លោកថាទេពួកយើងបែបហ្នឹងទុកថាជួបចាស់ទុំដែរទេ អូប៉ាម៉ាក់នេះជាមិត្តដែលឲ្យផ្ទះខ្ញុំខ្ចីស៊ូអ៊ីឈី សួស្តីលោកពូអ្នកមីងខ្ញុំឈ្មោះអ៊ីឈីលើកទីមួយជួបគ្នាគឺបញ្ញាពេកអត់បានជួបអំណាចជូនអ្នកទាំងពីរទេសុំទោស ដែលនាងស៊ូគួរសមពេកហើយដែលនាងឲ្យផ្ទះល្អបែបហ្នឹងទៅឈិនភីងខ្ចីពួកយើងមិនដឹងអរគុណនាងយ៉ាងម៉េចទេ ទោះជាខ្ញុំមើលមិនឃើញតែខ្ញុំស្ដាប់សំឡេងក៏ដឹងថាអ្នកនាងស៊ូជាស្រីស្អាតម្នាក់ហើយហើយក៏ចិត្តល្អទៀតផងអ្នកណាអាចដណ្ដឹងអ្នកនាងបានគឺសំណាង8ជាតិហើយ ខ្ញុំល្អបែបហ្នឹងមកពីណាឈិនភីងធម្មតានិយាយថាចរិតខ្ញុំមិនល្អហើយនៅស្រែកដាក់ខ្ញុំ ថ្ងៃ ទៀត ក្រោយបើគេស្រែកដាក់នាងទៀតប្រាប់ខ្ញុំមកខ្ញុំវាយគេ អ៊ីឈីខ្ញុំចង់ពឹងនាងរឿងមួយខ្ញុំចង់ព្យាបាលភ្នែកម៉ាក់ខ្ញុំនាងដឹងថាកន្លែងណាមានថ្លើមពោះពាន់ឆ្នាំទេ ខ្ញុំនៅហុងឆឹងច្រើនឆ្នាំហើយមិនដែលលឺទេប៉ុន្តែពួកយើងអាចទៅផ្សារខ្មោចនៅតាលាវស៊ូមើលបាន ផ្សារខ្មោចតាលីវស៊ូ អឺ ទីនោះគេមានមនុស្សគ្រប់ប្រភេទថ្ងៃនេះគឺលោកសម្រាប់ឲ្យស្រួលទៅស្អែកខ្ញុំមកទទួលលោកក្នុងកាតនេះគេមានលុយ100លានលោកយកសិនទៅទុកសកលពេលត្រូវការ ហើយអើយអាប្អូនអាកសែភ្នែកល្អមែននេះជាស្លាបជួយចង្កេះពីបុរាណដោយសារតែកប់ក្នុងដីត្រូវទឹកទៅបែបនេះខ្ញុំលក់ឯង100ម៉ឺនចុះ អេមើលទៅអាកធាត់នោះចំណេញលុយទៀតហើយម្នាក់នេះមើលទៅស្អីក៏មិនដឹងដែរធ្លាក់ក្នុងដៃអាកធាត់ប្រកាសជាកាប់ហើយគេជាមនុស្សឈួត ជារបស់ល្អមែនប្រកាសណាស់កន្លែងខ្ញុំសុទ្ធតែជារបស់ល្អមិនចឹងទេទោះជានៅក្នុងផ្ទះមានអ្នកជំងឺ10000នាក់ក៏ខ្ញុំមិនលក់ឲ្យដែរណោះ10000លោកកំស្ដាយក្រោយឲ្យសោះណាខ្ញុំដើរដល់ផ្លូវទាល់ដែរអាក្អូនគ្រាន់តែមើលក៏ដឹងថាលោកជាមនុស្សទូលាយដែរពួកយើងដៃមកខាងប្រគល់ប្រាក់ដៃមកខាងប្រគល់របស់ទុកចិត្តចុះបើខ្ញុំទិញហើយមិនដល់វិញទេល្អ 10000ទិញដៃច្រេះម្នាក់នេះខួរក្បាលមានជំងឺហើយទុកថាចំណាយលុយទិញយកមេរៀនទៅចុះហាមានលុយមែន ទីវងលី ទីវងលីអេនេះជាទីវងលីហើយអាយ៉ាអាឡិតនេះមានបានហើយ ថ្នាំព្យាបាលភ្នែកនេះអាក្អូនពិភាក្សាគ្នាសិនទៅថ្មមួយដុំនេះលក់ឲ្យខ្ញុំមកអត់លក់ទេទុកមកឲ្យមិនយកមែនទីទីវងលីនេះជារបស់ខ្ញុំសាកយកលមើលមើលខ្ញុំទៅទិញមិញគ្រប់គ្នាក៏បានឃើញមិនក៏ខ្លាចទៅជារបស់លោកខ្ញុំលក់ឲ្យឯងគឺដែកជ្រេះមិនមែនត្បូងថ្មក្នុងនឹងទីដែកជ្រេះឯងយកទៅបានតែត្បូងថ្មនោះយកមិនបានទេ អាយ៉ាកំឡោះនេះសយហើយរបស់មានតម្លៃក្នុងដៃហើយឲ្យបាត់ទៅវិញ លោករកស៊ីមិនត្រឹមត្រូវចង់ពីលស៊ីពីលមែនទេកុំយកបានកយកល្អទុកទីវងលីនៅទីនេះទៅមិនចង់ទុកជីវិតឯងនៅទីនេះផ្សារខ្មោចតាលីវល្បីយូរហើយថាមានខ្លាក្រាមអ្នកលាក់ខ្លួនថ្ងៃនេះខ្ញុំមើលមើលថាលោកអាចធ្វើស្អីខ្ញុំបានចង់ស្លាប់ហើយចង់ស្លាប់ហើយ អាយ៉ាមើលអ្នកកំឡោះនេះចុះអាយ៉ា វាយទៀតវាយ អាយ៉ា វាយហើយទឹកដៃអញ្ចឹងចង់ពេលស៊ីពេលផងអីហឺអាចងរៃឯងចង់រករឿងហើយមែនទេដឹងថាទីនេះអ្នកណាកាងទីយើងទូរស័ព្ទទៅភ្លាមបើគ្រាន់បើកម្រិតនោះ ហៅឡូបងជាវឆាប់មកនេះមកមានគេបំបីឆ្នាំងបាយយើងហើយបងជាវនៅសំណាក់ GE ហឹទោះបីជាលីធានហ៊ូមកក៏យើងនៅតវៃឯងដែរគ្រាន់បើកម្រិតនោះ នេះអាកន្ធាត់ហើយនរណាគេមកសារខ្មោចនេះគឺសំណាក់ជាអ៊ីអ្នកកាងឯងថាទៅអាចជានរណាបងជាវហ៎មិនមែនបងជាវទេដឹងនោះសម្រាប់មនុស្សមិនប្រព្រឹត្តភ្នែកទេបងជាវមកដល់ អ្នកណាខ្លាធំម្លេះ បងជាវមកហើយមិនមានគេបង្ករឿងនៅទីនេះមិនត្រឹមថ្វាយមនុស្សទេនៅដណ្ដើមទីវងលិ100ម៉ឺនទៅទៀតនោះគឺទុកជូនបងនឹងលោកម្ចាស់ហ៊ូទី មើលទៅកំបិតខ្ញុំនេះបានឃើញឈាមហើយ បងជាវគឺគេគេជាអ្នកដណ្ដើមទីវងលិខ្ញុំបងជាវឆាប់សម្លាប់គេទៅ ហឹមសម្លាប់គេហ៎យើងសម្លាប់ឯងមុន បងជាវគេជាអ្នកដណ្ដើមទីវងលិខ្ញុំណោះ ឯងលក់ដូរបង្ខំមិនមែនមួយថ្ងៃពីរទេហ៊ានមួតបង្កាច់លោកម្នាក់នេះទៀតទុកថាយើងស្រួលកុហកណាស់មែនទេ បងជាវលុយដែលជូនទៅបងមួយសិនក៏មិនខ្វះដែរមិនក៏បងនៅខាងគេអញ្ចឹង បើនិយាយអត់បានការទៀតយើងកាត់អណ្ដាតឯងឲ្យឆ្កែស៊ី អូខ្ញុំមានចិត្តលោភលន់ខ្ញុំភ្នែកឆ្កែមើលមនុស្សទៀតលោកលោកយល់ដល់ខ្ញុំខ្ញុំមានបន្ទុកនៅផ្ទះច្រើនណាស់ទុកជីវិតឲ្យខ្ញុំជាផោមទៅណោះទុកជីវិតខ្ញុំអើយ នាំទៅថ្ងៃក្រោយកុំឲ្យយើងឃើញគេនៅផ្សារខ្មោចទៀត មកទៅអាយ៉ាអ្នកកំឡោះនេះមកពីណាមិនបានជាមានខ្នងរឹងម្លេះរឹងតើអាចរឹងជាងបងខ្លាដែរទេ លីងធានជាងនៅដំណាក់ GE សូមគោរព សូមគោរពលោកឈិន ក្រោកឡើងមកថ្ងៃក្រោយកុំប្រើកម្លាំងច្រើនបែបនឹងទៀតណា លោកឈិនលោកមកផ្សារខ្មោចមិនក៏មិនប្រាប់អាម៉ាចង់រកអីខ្ញុំជួយលោក របស់ដែលខ្ញុំរកនៅទីនេះគ្មានទេទៅហៅលីងធានហ៊ូមក ចា ពួកឯងថយក្រោយកុំរំខានលោកឈិន នឿយហត់ហើយ មិនហ៊ានទេមិនហ៊ានទេលោកឈិនលោកមកផ្សារខ្មោចលើកនេះចង់រករបស់អ្វីដែរ ខ្ញុំចង់រកថ្នាំពោះពាន់ឆ្នាំថ្ងៃនេះដើរផ្សារទីនេះគឺគ្មាននោះទេ លោកមិនតាន់ដឹងទេផ្សារខ្មោចនេះលក់របស់មិនល្អសុទ្ធតែជារបស់ខុសច្បាប់របស់មានតម្លៃពិតប្រាកដគឺនៅទើប៉ាកើ ទើប៉ាកើ នេះជាបញ្ជីវត្ថុមានតម្លៃទើប៉ាកើសូមអញ្ជើញមើល ក្នុងនេះពិតជាមានរបស់ល្អច្រើនមែនតែថ្នាំពោះពាន់ឆ្នាំដូចជាបាត់បង់ទៅហើយខ្ញុំយល់ល្អគួរទៅតាមរកទៀត លោកឈិនខ្ញុំស្គាល់មនុស្សម្នាក់កន្លែងគេប្រកាសជាមានថ្នាំពោះពាន់ឆ្នាំ នៅណា អ្នកកាត់ក្តីនៅហុងឆឹងគូវិនធានស្អែកនេះខ្ញុំនាំលោកទៅជួបគេ ល្អ នៅទីនេះហើយកុំទៅណាទាំងអស់គ្នាកុំបង្ករឿងបាទ អត់ លោកឈិនសូមអញ្ជើញ មិនត្រូវទេហុងស៊ុយនៅទីនេះមើលទៅដូចជាចម្លែកខ្លាំងណាស់ភូមិគ្រឹះបុរាណនៅស្រុកឡុងមុកចំហាយមកពីខាងកើតហុងស៊ុយល្អអ្នកនៅទីនេះមិនធម្មតានោះទេមិនត្រូវទេទីនេះដូចជាចម្លែកណាស់ ធានហ៊ូសុខសប្បាយខ្លាំងណាស់នេះ គូឡាវលោកក៏មានស្មារតីល្អដែរ ចំនួនក្រោយម្នាក់នេះដូចជាមិនធ្លាប់ឃើញ លោកឈិនម្នាក់នេះគឺជាភ្ញៀវ VIP របស់សំណាក់ GE ខ្ញុំលើកនេះប្រញាប់ពេលរំខានគូឡាវហើយសូមកុំប្រកាន់អី មិនអីទេមិនអីទេមកអញ្ជើញចូលក្នុងសិនគូឡាវខ្ញុំឃើញភូមិគ្រឹះបុរាណនេះសាងសង់ល្អណាស់មានអ្នកខ្លាំងណែនាំមែនទេលោកឈិនកសែភ្នែកល្អមែនពេលខ្ញុំមកដល់ហុងឈិនមានអ្នកខ្លាំងជួយណែនាំទិញបានដីដែលមានហុងស៊ុយល្អសាងសង់ភូមិគ្រឹះនេះឡើងភូមិគ្រឹះបុរាណស្រុកឡុងមុកចំហាយមកពីកើតហុងស៊ុយល្អល្អមែនល្អខ្លាំងណាស់ លោកឈិនសរសើរពេកហើយលោកទើបមានកសែភ្នែកល្អ ធានហ៊ូបើគ្មានការក៏មិនមកដែរលោកនិងលោកឈិនមានអ្វីត្រូវការខ្ញុំជួយប្រាប់ខ្ញុំមកចុះណាល្បីយូរហើយគូឡាវចូលចិត្តសន្សំរបស់ដែលមានតម្លៃពួកខ្ញុំមកថ្ងៃនេះចង់ឲ្យគូឡាវជួយមើលថាមានថ្លើមពោះពាន់ឆ្នាំដែរទេថ្លើមពោះពាន់ឆ្នាំហ៎ គូឡាវទុកចិត្តចុះព្រោះខ្ញុំមិនយករបស់ទៅទេទៅទេទេឲ្យតែគូឡាវហាមមាត់ខ្ញុំមិនតថ្លៃឡើយ ធានហ៊ូលោកនិយាយអីនឹងឲ្យតែខ្ញុំមានលោកយកតិចចុះនិយាយរឿងលុយគឺចាស់កម្រិលណាស់ គូឡាវនិយាយត្រូវគូឡាវនិយាយត្រូវ ជាថ្នាំមានប្រសិទ្ធភាពជាបាបភ្នែកជាថ្នាំកម្រនៅលើលោកម្យ៉ាងទៀតវាកន្លងផុតទៅរាប់ពាន់ឆ្នាំហើយពិតជាកម្រឃើញណាស់មិនលាក់បាំងនោះទេរបស់នេះបាត់ដំណឹងយូរមកហើយប៉ុន្តែបើចង់រករបស់នេះយុទ្ធសិលប្រហែលជាអាចទៅរួចខ្ញុំអាចសួរឲ្យលោកឈិនបានមិនអីនោះទេណាអញ្ចឹងអរគុណគូឡាវហើយលោកឈិនគួរសមហើយគូឡាវសុំសួរថាកៅអីនេះដែលលោកអង្គុយបានមកពីណាកៅអីនេះគឺខ្ញុំចំណាយលុយទិញមកពីបរទេសឬថារាជបុត្រនេះធ្លាប់អង្គុយជាកៅអីនេះពិតលោកឈិនក៏មើលដឹងដែរកៅអីនេះនេះមិនធម្មតានោះទេណាសុំទោសផងខ្ញុំនិយាយត្រង់ហើយលោកប្រញាប់ដុតកៅអីនេះចោលទៅមិនអញ្ចឹងរក្សាជីវិតមិនគង់ទេលោកនិយាយថាម៉េចនឹងនៅក្មេងសោះហ៊ាននិយាយផ្ដេសផ្ដាស់បែបនឹងលោកដាក់បណ្ដាសាខ្ញុំស្លាប់មែនទេ អល់អិតបើកុំទៅយល់ដល់មុខធានហ៊ូឯងចូលភូមិគ្រឹះនេះមិនបានផងបើឯងហ៊ាននិយាយផ្ដេសផ្ដាស់ទៀតយើងឲ្យឯងចេញពីភូមិគ្រឹះនេះមិនបានទេ គូឡាវកុំខឹងលោកឈិននិយាយបែបហ្នឹងប្រកាសជាមានមូលហេតុលោកឈិនគូឡាវមិនមែនជាអ្នកក្រៅទេបើលោកឃើញអ្វីមិនល្អកុំលាក់បាំងអី ថ្ងៃនេះបើឯងនិយាយចេញមកចប់ត្រឹមនឹងចុះបើឯងនិយាយហេតុផលមិនចេញអ្នកណាក៏ការពារឯងមិនបានដែរណោះមិនខុសទេកៅអីនេះជារបស់រាជបុត្រនេះពិតមែនចំហាយនេះគំនុំនៅលើនឹងខ្លាំងពេកបើខ្ញុំទេមិនខុសទេពីមុនមានរាជបុត្រនេះម្នាក់ស្លាប់នៅលើកៅអីនេះមិនអញ្ចឹងមិនមានចំហាយគំនុំខ្លាំងបែបនេះទេមិនអាចទេគូឡាវលោកដល់ពេលនេះមិនត្រូវគំនុំនេះប៉ះត្រូវគឺដោយសារហុងស៊ុយភូមិគ្រឹះនេះល្អអាចបង្ក្រាបចំហាយគំនុំនេះមិនដល់អាសន្នបានប៉ុន្តែក្បាលនេះនៅលើកៅអីនេះនៅតែមានចំហាយគំនុំជាប់មិនយូរប្រហែលទេនឹងប៉ះពាល់ដល់លោកជាមិនខាននោះទេក្បាលនេះនេះឡើងខ្មៅដោយសារតែអាយុកាលយូរទើបមិនដល់ខ្មៅបែបនឹងចំហាយគំនុំស្អីឯងកុំនិយាយផ្ដេសផ្ដាស់ណាពួកឯងគូឡាវលោកមិនជឿក៏ហិចតិចចុះដើមឡើយយល់ដល់លោកជួយរកថ្លើមពោះពាន់ឆ្នាំឲ្យខ្ញុំខ្ញុំចង់ជួយលោកស្មានមិនដល់បំណងល្អត្រូវឆ្កែស៊ីសោះខែនេះរាល់យប់សុបិនអាក្រក់ឃើញពោះរំខ្លួនថប់ដង្ហើមដល់ភ្ញាក់ពិតប្រកបទេអេឈប់សិនមិនខ្ញុំនិយាយត្រូវមែនទេលោកឈិនលោកត្រូវតែជួយខ្ញុំផងណាលោកត្រូវតែជួយខ្ញុំលោកជាសពឃើញពោះគឺមិនឲ្យមកពីនេះប្រមាណក្បាលនៅលើកៅអីនេះព្រោះវាមានចំហាយគំនុំជាប់ខ្លួនសំណាងដែលមិនតន់ប្រែទៅជាពោះខ្មៅបើបែបនឹងមែននោះខ្លាចតែតឡជាងសានក៏ជួយលោកមិនបានដែរអញ្ចឹងខ្ញុំគួរធ្វើយ៉ាងម៉េចទៅបើចង់រស់ត្រូវតែដុតកៅអីនេះនេះចោលមិនអាចប្រើភ្លើងធម្មតាដុតទេត្រូវប្រើក្រដាសលុយបូជានេះយកមកដុតទៅបានលោកឈិនមិនដុតបានទេក្រៅពីដុតចោលមិនមានវិធីផ្សេងទេមែនទេដើម្បីកៅអីនេះនេះខ្ញុំចំណាយនឹងឈាមអស់កន្លះជីវិតណា រំជុំបាយផ្សេងទៅ បានហើយបន្សាបចំហាយគំនុំនៅលើកៅអីនេះនេះសិនចាំកំតិចនេះប្រហែលក្បាលនេះចោលកៅអីនេះនឹងអាចទុកបានហើយលោកឈិនលោកឆាប់ជួយខ្ញុំផងទៅហើយបានជាខ្ញុំត្រូវជួយមិញនេះក្រែងលោកនិយាយថាខ្ញុំនិយាយផ្ដេសផ្ដាសលោកឈិនខ្ញុំមិនស្គាល់ល្អអាក្រក់ខ្ញុំប៉ះពាល់លោកហើយឲ្យខ្ញុំសុំទោសផងណាខ្ញុំសុំទោសសុំទោសពិតមែន អេគូឡាវមិនបានទេមិនបានទេអឺ ដែរហេលោកឲ្យខ្ញុំចំណេញហើយ មិញនេះមានអបតហេតុតិចតួចគ្រប់គ្នាខ្ញុំនឿយហត់ហើយខ្ញុំចង់សម្រាកប៉ុន្តែខ្ញុំផ្ដាំមួយម៉ាត់គ្រប់គ្នានៅហុងឆឹងសុទ្ធតែជាអ្នកធំដៃម្ខាងបាំងមីកពិធីជប់លៀងលើកនេះអញ្ជើញលោកឈិនសង្ឃឹមគ្រប់គ្នាយោគយល់ដល់មុខខ្ញុំជួយមើលថែផងណា គូឡាវសម្ដីធ្ងន់ហើយលោកឈិនសមត្ថភាពមិនធម្មតាថ្ងៃក្រោយជួយមើលថែពួកខ្ញុំផងសម្អាងលើកតនីគារមួយសន្លឹកធ្វើឲ្យបាក់ឆឹងឡុងរបួសធ្ងន់លោកឈិនកុំទៅអីបង្រៀនក្បាច់គុនពួក ថ្ងៃ ខ្ញុំផង ក្រោយមានឱកាសខ្ញុំនឹងបង្រៀនប៉ុន្តែថ្ងៃនេះប៉ាម៉ាក់នៅចាំនៅផ្ទះខ្ញុំទៅសិនហើយ អេលោកឈិនលោកឈិនកុំទៅ ប៉ាម៉ាក់ម៉ាក់ប៉ាប៉ា លេខទូរស័ព្ទដែលលោកអ្នកកំពុងហៅបានបិទទូរស័ព្ទ មិនស្រួលហើយមានរឿងតែដឹងប៉ាម៉ាអ្នកទាំងពីរទៅណានឹងមិនក៏មិនលើកទូរស័ព្ទ ទៅទទួលមីងវាងរបស់ឯង ឈិន អេ ភីង មីងវាងនេះមីងធ្វើអីនឹងឆាប់ក្រោកឡើងមក ឮថាឯងរីកចម្រើនហើយមីងសុំវឯងជួយហានហានផងណាក្មួយក ូនស្រីមីង អឺ ពួកខ្ញុំធំឡើងជាមួយគ្នា គឺ ហាន់ហាន់យ៉ាងម៉េចហើយ មីងសង្ស័យថានាងត្រូវបង្ខំឲ្យលក់ខ្លួន ថាម៉េច មីងវាងមីងយល់ច្រឡំនឹងហាន់ហាន់ហើយ ឆ្នាំទៅមីងពិនិត្យឃើញមានជំងឺកលៀនព្យាបាលត្រូវការលុយច្រើនណាស់ហានហានរាល់ថ្ងៃយប់មិនមកវិញទេចេញទៅរកលុយគេនាំគ្នានិយាយថាថ្លៃព្យាបាលគឺមីងបានមកពីហានហានទៅលក់ខ្លួនណាក្មួយ ធ្វើបាបគេពេកហើយមីងវាងទុកចិត្តចុះរឿងហាន់ហាន់ទោះឲ្យខ្ញុំហាន់ហាន់ថ្មនេះនេះណា ដូចជាកន្លែងឈ្មោះបាហ្វឹងជា ល្អណាស់មីងខ្ញុំទៅភ្លាម ឆាប់ចុះមកភ្ញៀវចាំយូរហើយបងយានខ្ញុំដូចជាខ្លាចអាយ៉ាបងមិនកុហកឯងទេឆាប់ចុះមក ហាន់ហាន់តាហាន់ហាន់ធ្វើការងារបែបនឹងមែនមិនអីទេខ្ញុំត្រូវជួយនាង ហានហានម្ចាស់លុយស្រឡាញ់ប្រភេទដូចនាងពេលលេងរួចហើយស្អីក៏មានដែរបងយានខ្ញុំគ្រាន់តែជាអ្នករំម្នាក់ខ្ញុំមិនកំដរផឹកស្រាទេណាកុំទុកមុខឲ្យហើយមិនយកមិនស្ដាប់តាមការងារអ្នករំរបស់នាងក៏ការពារមិនបានហាពួកយើងក៏ការពារមិនបានដែរជាអ្នកធំមែនទេចូលទៅឯងនឹងដឹងហើយហឹមបងហៅចាំយូរហើយអីបងមើលទៅនេះទើបមកថ្មីមើលរូបរាងទៅយ៉ាងម៉េចដែរ មិនធ្លាប់ទទួលភ្ញៀវទេហ៎ មិនធ្លាប់ទេមិនធ្លាប់ទេលើកទី1សុទ្ធតែទុកឲ្យបងខ្ញុំមិនអាចឲ្យនេះទទួលភ្ញៀ បាន វទៅ ហើយចេញទៅកុំរំខានយើងធ្វើការត្រឹមត្រូវ ហានហានឲ្យឆ្លាត់បន្តិចបំរើបងហើយឲ្យបានល្អណាទៅ មកអង្គុយត្រង់នេះមកយើងមិនស៊ីមនុស្សទេ បងហៅខ្ញុំអត់ទៅទេ អត់ទេហ៎យើងប្រាប់នាងមកអង្គុយត្រង់នេះមកមកនេះឬអត់យើងឲ្យនាងមកនេះអង្គុយត្រង់នេះឆាប់ឡើងចង់បង្ខំឲ្យយើងខឹងមែនទេហ៎ មកផឹកកំដរយើងមួយកែវទៅ បងហៅខ្ញុំមិនចេះ អាយូ ផឹកស្រាទេ នៅមិនទាន់ចេះផឹកស្រាទេងាយខ្លាំងណាស់យប់នេះពេលផឹករួចថ្ងៃក្រោយនឹងចេះផឹកហើយណាអឺ ហឹមយើងឮថាបងយានប្រាប់ថាថ្មីថ្មីនេះនាងខ្វះលុយណាស់យើងប្រាប់នាងយើងអ្វីផ្សេងមានមិនច្រើនតែយើងមានលុយ បើនាងបំរើយើងបានល្អ100ម៉ឺននេះជារបស់នាងហើយណាហ៎យ៉ាងម៉េចដែរ មាន100ម៉ឺននេះជំងឺម៉ាក់ខ្ញុំមានសង្ឃឹមហើយមិនបានទេបើយក100ម៉ឺននេះមែនបកក្រោយលែងបានហើយ បើកមើលទៅលុយសុទ្ធ100ម៉ឺនលុយមិននិយាយកុហកទេលើកនេះសប្បាយចិត្តហើយឬនៅហ៎ មកនេះនាងថាលុយតិចមែនទេយើងប្រាប់នាងនាងបំរើយើងរួចយើងនឹងទិញ Ferrari ឲ្យនាងយ៉ាងម៉េចដែរលើកនេះបានហើយនៅ បងហៅ ហឹម ខ្ញុំធ្វើទៅមិនរួចទេចង់ល្អបងរកអ្នកផ្សេងទៅ ធ្វើមិនបានទុកយើងជាអ្នកធ្វើហឺយើងប្រាប់នាងមិនអីទេបន្តិចទៀតរួចហើយមានអារម្មណ៍ថាវិលមុខមែនទេយើងប្រាប់នាងអ្នកដែលផឹកស្រាយយើងហើយមិនដែលមាននរណារត់រួចពីដៃយើងទេជាពិសេសស្រីដែលយើងសម្លឹងឃើញបន្តិចទៀតរួចហើយមិន លុ អីទេ យនេះខ្ញុំ កុំខ្លា យកទេ ច ខ្ញុំពិតជាមិនអាចមែន ឈប់ភ្លាម អាចចង្រៃមកពីណាហ៊ានបំផ្លាញរឿងល្អរបស់យើងមើលទៅឯងចង់ស្លាប់ហើយ អ្នកចង់ស្លាប់នោះគឺឯងហឹមហាន់ហាន់មិនអីទេ បងឆិនភេ មានរឿងអី ស្ដាប់ខ្ញុំបកស្រាយសិនវាមិនមែនដូចជាបងគិតទេ ពួកឯងមានគេមកលោកហើយហើយគេឲ្យខ្ទេចបោះឲ្យឆ្កែស៊ីទៅ ហ៎បងហាហ៊ានបង្ករឿងនៅទីនេះហ៎កាប់គេទៅ ដល់វេនពួកឯងទាំងពីរនាក់ហើយ នេះឯងធ្វើអីយើងប្រាប់ឯងបាទនេះគឺលោកម្ចាស់នៅសំណាក់ GE អ្នកកាន់កាប់ឯងប្រកែវាយបានការស្អីឯងហ៊ានប៉ះពាល់គាត់ទេ មិនហ៊ានប៉ះពាល់ទេលីងធិនហ៊ូលីងធិនហ៊ូលោកឋានធំខ្លាំងណាស់ ខ្ញុំបាទមិនហ៊ានទេលោកឈិនមានរឿងអីកើតឡើងទៀតហើយ លោកមិនឲ្យកូនចៅបង្ខំគេលក់ខ្លួននៅមានរឿងអីដែលមិនហ៊ានធ្វើទៀតទៅ នេះមិនមែនជាទង្វើសំណាក់ GE ទេលោកឈិនពេលនេះលោកណែណា នៅបាហ្វឹងយៀ ឡរឿងនេះខ្ញុំមិនដោះស្រាយ ឯងមិនទទួលទេចាំមើលលីងធិនហ៊ូមកឯងព្រមទទួលដែរទីនេះមិនអីទេ បងឈិនភីង និយាយទូរស័ព្ទជាមួយលោកម្ចាស់ខ្លាមែនទេនេះមិននឹងអាចទៅលោកម្ចាស់ខ្លាជាអ្នកណាជាស្ដេចដែលហងឆឹងអ្នកណាហ៊ាននិយាយដាក់លោកម្ចាស់ខ្លា មែន បែបហ្នឹង ហើយខ្ញុំមើលតែគេប្រកាសជាធ្វើពុតដល់ឈួតហើយ យើងមើលទៅឯងកុំធ្វើឈួតដល់ទីនេះលោកម្ចាស់ខ្លាមានឋានៈជាស្អីស្គាល់សម្រាប់ដូចជាឯងដែរហ៎ឆាប់នាំស្រីបាយចេញភ្លាមទៅ 5 4 3 2 បើត្រូវលាទាត់ត្រូវហើយ មួយ ដឹងប្រាប់ឯងចុះអ្នកណាយើងទូរស័ព្ទលោកម្ចាស់ខ្លាអាឡូលោកម្ចាស់ខ្លាគឺខ្ញុំអើឯងហ៊ានប្រើឈ្មោះសម្រាប់ GE យើងលោកលេងកូនស្រីគេហើយដែលហ៊ានប៉ះពាល់លោកឈិនទៀតអូទេទេទេលោកម្ចាស់ខ្លារឿងនេះស្រាប់ខ្ញុំបោះស្រាយសិនអើខ្ញុំគ្មានអីត្រូវបោះស្រាយទេសំណាក់ GE យើងថ្ងៃនេះបើតែជន់បាហ្វឹងយាឈ្មោះលីងធានហ៊ូយើងទៅសេបញ្ច្រាស់បិទហើយអីលោកបងឈិន លោកម្ចាស់ឈិនសូមវទុកជីវិតឲ្យខ្ញុំផងខ្ញុំជូតស្បែកជើងឲ្យលោកជូតស្បែកជើងឲ្យលោកជូតឲ្យស្អាតសូមវលោកលើកលែខ្ញុំម្ដងទៅមនុស្សនៅក្នុងហុងឆឹងសុទ្ធតែដឹងពីចរិតលោកម្ចាស់ខ្លាខ្ញុំប្រកាសជាសត្វគ្មានសាកស សុំបងឯងធ្វើរឿងគ្មានគុណធម៌ច្រើនណាស់នៅចង់រស់ទៀតឯងយើងដាស់តឿនឯងតែទៅដល់ផ្ទះឲ្យទទួលសពទៅ អាយអើយកុំអី បងឈិនភីងថ្ងៃនេះអរគុណ នា បងហើយ ងមិនបាច់គួរសមទេនេះជាអ្វីដែលខ្ញុំគួរធ្វើប៉ុន្តែ បងឈិនភីងទុកថាខ្ញុំវល់បងចោះរឿងថ្ងៃនេះកុំប្រាប់ម៉ាក់ខ្ញុំអី ខ្ញុំ បានទេ អាចជួយរក្សាកំបាំងឲ្យនាងបានតែនាងត្រូវប្រាប់ខ្ញុំតាមត្រង់រឿងនេះយ៉ាងម៉េចវិញ ខ្ញុំជំពាក់ពួកចុងការ100ម៉ឺន ថាម៉េចនេះចង់ការ100ម៉ឺនមិនមែនតិចតួចទេមិនបានជំពាក់គេច្រើនយ៉ាងនេះ ម៉ាក់ខ្ញុំមានជំងឺកលៀនធ្ងន់ធ្ងរក្នុងផ្ទះគ្មានលុយទេពេទ្យប្រាប់ថាបើប្រមូលថ្លៃដេកពេទ្យមិនគ្រប់ទេនឹងបញ្ឈប់ការព្យាបាលខ្ញុំគ្មានមធ្យោបាយទើបតែខ្ចីពួកចងការដើមឡើយគិតថាប្រមូលគ្រប់ដេកពេទ្យនឹងឈប់ធ្វើហើយតែការប្រាក់ពួកគេកាន់តែយូរកាន់តែច្រើនខ្ញុំសងមិនរួចទេពួកគេក៏ចាប់ផ្ដើមបង្ខំខ្ញុំ ខ្ញុំដឹងថានាងមិនមែនមនុស្សបែបនឹងទេ បងឆាន់ភេងបងជឿខ្ញុំទៅខ្ញុំស្បត់រឿងបែបហ្នឹងម្ដងក៏ខ្ញុំមិនដែលធ្វើ ខ្ញុំជឿ ដែរបងជឿ ហា ខ្ញុំទៅ ខ្ញុំជឿអញ្ចេះចុះ100ម៉ឺននេះខ្ញុំជារកមធ្យោបាយឲ្យនាង បងឆិនភេងខ្ញុំដឹងថាបងចង់ជួយខ្ញុំដោយចិត្តស្មោះតែបងទៅតែចេញពីគុកសំបីការងារមួយក៏គ្មានមានលុយមកពីណាច្រើនយ៉ាង រឿង ហ្នឹងទៅ នេះនាងមិនបាច់ខ្វល់ទេ លោកឈិនខ្ញុំបាននាំមនុស្សទៅកំទេចបាហ្វឹងយាហើយឆ្កែញីឈ្មោះមកគូនោះបោះចូលទៅសមុទ្រឲ្យត្រីស៊ីហើយ ដឹងហើយគ្រប់គ្រងកូនចៅលោកឲ្យល្អថ្ងៃក្រោយកុំឲ្យខ្ញុំឃើញអញ្ចឹងទៀតណា បងឆិនភេងក្រែងបងថាទៅផ្ទះវិញហ៎នេះនេះផ្ទះបងហ៎ មិត្តម្នាក់ឲ្យខ្ចីបើត្រូវការនោះនាងក៏អាចមកនៅបានដែរក្នុងនេះមានបន្ទប់ច្រើនណាស់ប៉ាម៉ាក់ខ្ញុំមកវិញហើយ ភីងអើមិនក៏មកវិញជប់ម្លេះម៉ាក់បារម្ភចង់ស្លាប់ទៅហើយ ហានហាន យាយប៉ែភីងអឺនាំហានហានមកវិញដែរ កូននេះឯងទៅរកហានហានមិនក៏មិនប្រាប់យើង ខ្ញុំនឹងហានហានគ្រាន់តែទៅញ៉ាំបាយគ្មានរឿងអីទេកុំបារម្ភអី អញ្ចឹងហានហាននាង ម៉ាក់យប់ហើយពួកយើងក៏រំខានអ៊ំឈិនអីមានរឿងអីចាំទៅវិញចាំនិយាយគ្នាអ៊ំប្រុសអ៊ំស្រីបងឈិនភេងថ្ងៃនេះរំខានអ្នកទាំងអស់គ្នាហើយខ្ញុំនឹងម៉ាក់ទៅវិញសិន អឺ ហើយ បានពួកឯងតាមផ្លូវប្រ ប្រ យ័ត្ន ហត់ដែរខ្ញុំទៅបន្ទប់សម្រាប់ ហើ ហើយ យ ឈប់សិនឈិនភីងប៉ាយល់ថាឯងនៅផ្ទះសម្រាប់យូរហើយដែរប៉ារកការងារឲ្យឯងមួយឯងឆាប់ត្រៀមខ្លួន ប៉ា ទៅ ខ្ញុំមានរឿងត្រូវធ្វើទៀត ឯងអាចមានរឿងស្អីទៅឯងនៅចង់ប៉ោឡាយរាល់ថ្ងៃអញ្ចឹងហ៎យើងនឹងមកឯងមិនអាចចិញ្ចឹមឯងអស់មួយជីវិតទេ ការងារនេះគឺប៉ាឯងយកមុខតឹងវគេឯងត្រូវយល់ពីទុកលំបាកប៉ាម៉ាក់ផងឯងទើបចេញពីគុកការងារនឹងណមួយគឺខ្លាំងជាងស្អីទាំងអស់ ហានហានមិនបានចាំមកនៅផ្ទះ បងឈិនភេងពួកចង់ការប្រាក់នោះចង់មករកខ្ញុំខ្ញុំខ្លាចម៉ាក់ដឹងណា មិនអីទេមានខ្ញុំនៅហើយណា មិនស្រួលហើយគឺពួកគេ ហាហានាងឡាតជពាក់លុយយើងចង់រត់គេចហ៎ថ្ងៃនេះបើនាងមិនសងលុយទៀតយើងនឹងលក់នាងទៅបនស្រីហើយ លោកបងទុកពេលឲ្យខ្ញុំប្រហែលថ្ងៃទៀតទៅបានទេពីរថ្ងៃទៀតខ្ញុំប្រកាសជាស ទុក ង ពេលហ៎គ្មានផ្លូវទេ បើសងលុយមិនរួចទេហេហេហេអញ្ចឹងសាច់ហេហេអញ្ចឹងសាច់ អេ អឺអឺ នាងជាភ័ក្រប្រមាណ អាឡាត់ឯងសងរួចដែរហ៎ឯងដឹងថានាងជពាក់យើងប្រហែលដែរទេ 100ម៉ឺនតើ ហេហេ100ម៉ឺន យល់សពទៅ លោកបងអាទិត្យមុនបងប្រាប់ខ្ញុំទាល់មាត់ឲ្យតែខ្ញុំសង100ម៉ឺនពួកយើងនឹងរួចគ្នា អាទិត្យមុនគឺអាទិត្យមុននាងខ្ចីលុយមិនសងការប្រាក់ទេហ៎ពេលនេះយើងត្រូវការ500ម៉ឺនខ្វះមួយសេនក៏មិនបាន 500ម៉ឺន 500ម៉ឺននិយាយយកជាការណា បងឈិនភីងបងមានលុយច្រើនបែបហ្នឹងមកពីណា អាឡិតអួតអ្នកណាក៏ចេះដែរតែបើយើងដឹងថាឯងកុហកយើងយើងនឹងកំទេចឯង ឈិនភីងយើងតាំងពីដើមមកនិយាយគឺយកជាការថ្ងៃនេះទៅធនាគារយកលុយជាមួយយើងគឺបានហើយ ល្អយើងជឿឯងម្ដងទៅធនាគារទៅយើង សួស្តីលោកមានអ្វីឲ្យខ្ញុំបម្រើទេ ខ្ញុំត្រូវការដកលុយ បានលោកដកលុយអាចទៅដកនៅទូ ATM បានបែបហ្នឹងមិនបាច់តម្រង់ជួរទេ ខ្ញុំដកលុយរឿងច្រើនបន្តិចទូ ATM ប្រហែលដកមិនចេញនោះទេ សុំសួរលោកដកប្រមាណដែរ 500ម៉ឺន ចនេះឈិនភីងតាស្គាល់ខ្ញុំដែរទេ នាងគឺ ខ្ញុំម៉ាតុងមីមករួមថ្នាក់ចាស់លែងចាំហើយហ៎ អូម៉ាតុងមីខ្ញុំចាំបានហើយប្រហែលឆ្នាំនេះនាងយ៉ាងម៉េចដែរ ខ្ញុំរស់មិនស្រួលដូចលោកទេចាំងម៉េចចេញពីគុករស់នៅទម្លាប់ដែរទេ ទ ណា ម្លាប់មិនបាច់ឲ្យនាងបារម្ភទេ ឈិនភីងប្រហែលឆ្នាំនេះលោកនៅក្នុងគុករៀនល្អមិនចេះតែរៀនមាត់រឹងមែនទេ តុងមីមិនបានជានាងត្រឡប់មកហុងឆឹងវិញឬថានាងរៀនដល់អនុវិទ្យាល័យក៏ឈប់រៀន ឈិនភីងលោកមើងងាយអ្នកណានឹងខ្ញុំប្រឡងជាប់អនុវិទ្យាល័យឈប់រៀនក៏គ្រាន់បើជាងលោកចប់មហាវិទ្យាល័យចូលគុកដែរឃើញហើយនៅមិត្តប្រុសខ្ញុំ ជាថៅកែក្រុមហ៊ុនឡើងទីផ្សារថ្ងៃនេះខ្ញុំមកធនាគារធ្វើការថ្ងៃក្រោយទ្រព្យសម្បត្តិពាន់លានរបស់គាត់គឺខ្ញុំជាអ្នកគ្រប់គ្រង អូអបអរផងតុងមីរកបានមិត្តប្រុសជាអ្នកមាន លោកឈិនខ្ញុំសូមណែនាំបន្តិចធនាគារយើងដកលុយលើសពី50ម៉ឺនត្រូវការណាត់ទុកមុនលោកមានណាត់ទុកដែរទេ ខ្ញុំត្រូវការលុយប្រញាប់អត់បានណាត់ទេខ្ញុំមានលុយ100លានខ្ញុំរំខាននាងដកឲ្យខ្ញុំ500ម៉ឺនផងប្រញាប់ខ្លាំងណាស់ 100លានឈិនភីងលោកគ្រាន់តែជាអ្នកទោសអត់ឃ្លានចាំតែស្លាប់ម្នាក់មាន100លានមកពីណាទៅមិនធ្វើពុតស្លាប់ទេហីលោកនេះជាច្បាប់ធនាគារពួកខ្ញុំទោះជាមាន1000លានក៏មិនបានដែរ មែនទេ គឺជាការជីជីងឡុង មែនទេ គឺជាការជីជីងឡុងលោកសូមរងចាំមួយផ្លែតខ្ញុំទៅសុំការណែនាំពីប្រធានធនាគារសិនឈិនភីងលោកពិតជាមាន100 ខ្ញុំមាន លានមែន 100លានឬអត់តាក់ទងនឹងនាង អ៊ុតលោកបន្តិចក៏ឡើងចាងហើយហីខ្ញុំប្រាប់លោកបន្លំកាត់ធនាគារគឺខុសច្បាប់មុនក្រោយគង់តែចូលគុកវិញទេអ្នកទោសដូចលោកមានលុយស្អីទៅកុំស្មានតែខ្ញុំមិនដឹងណាប៉ាលោកពេលនេះនៅខាងក្រៅបោះសម្រាប់តាមថ្នល់ លោក ទេ សួស្តីខ្ញុំជាប្រធានធនាគារសូមសួរថាមានអ្វីឲ្យខ្ញុំជួយ ខ្ញុំ ដែរទេ ចង់ដកលុយ500ម៉ឺនអត់មានណាត់មុនដកបានដែរទេ ហ៎ការជឿជីងឡុងហ៎បានលោកជាភ្ញៀវពិសេសមិនចាំបាច់ណាត់ទេ អេពួកលោកយល់ខុសទេដឹងគេជាអ្នកទោសទៅចេញពីគុកមិនអញមានលុយច្រើនបែបហ្នឹងទៅបើអញ្ចឹងពេលនេះខ្ញុំចង់ដក100ម៉ឺនដែរ សូមទោសគ្មានការណាត់ទុកមុនមិនអាចដកបានទេសូមអ្នកនាងទៅតម្រង់ជួរខាងនោះទៅ នេះធនាគារពួកលោកស្អីហ្នឹងខ្ញុំចង់ប្តឹងពួកលោកសំអាងអីគេមិនបាច់ណាត់ក៏បាននោះ លោកម្នាក់នេះប្រើកាតជឿជីងឡុងមិនបាច់ណាត់ជួបខ្ញុំបម្រើសេវាកម្មដោយផ្ទាល់នាងជាភ្ញៀវធម្មតាសមនឹងប្រៀបជាមួយលោកម្នាក់នេះដែរ ដូចគេហ្នឹងឯងអ្នកទោសម្នាក់ជាភ្ញៀវ VIP របស់ពួកលោក លោកមិនច្រឡំទេដឹងអី កាត VIP របស់លោកម្នាក់នេះគឺគ្រួសារស៊ូអ្នកមានជាងគេនៅហុងឆឹងជាអ្នកធ្វើនាងយល់ថាអាចប្រៀបជាមួយគ្រួសារស៊ូបានទេ អេលោកប្រធានគេជាអ្នកទោសម្នាក់មិនអាចមានតាក់ទងជាមួយគ្រួសារស៊ូពួកលោកស៊ើបច្បាស់ហើយនៅហ្នឹង យឺធនាគារហុងឆឹងស្គាល់តែកាតមិនស្គាល់មនុស្សសន្តិសុខចាប់ស្រីម្នាក់នេះចេញទៅ អេនេះលោកលោកលោកនេះនេះ សូមទោសផងលោកពួកយើងទៅបន្ទប់ VIP និយាយគ្នាទៅសូមអញ្ជើញ ពួកលោកពួកលោកធ្វើបាបភ្ញៀវពេលនេះខ្ញុំទៅប្តឹងពួកលោកហើយហើយអូយអូយតើរឿងវាយ៉ាងម៉េចវិញឆិនភីអ្នកក្រម្នាក់នោះមិននឹងអាចមានទំនាក់ទំនងនឹងគ្រួសារស៊ូទៅ នេះជាបងតុងមីងតើហេចាយដល់ម្លេះបានជួបបងនៅទីនេះ កាំងជើលោកនៅទីនេះធ្វើអីលោកមិន អ្នក ទទួលលុយ ម្នាក់ ទេ ពាក់លុយពួកខ្ញុំបន្ទាប់មកប្រាប់ថាមកទីនេះដកលុយនេះខ្លាចគេរត់បាត់ក៏តាមមកមើល បានអញ្ចឹងពួកលោកទៅធ្វើការចុះមានពេលទំនេរមកផ្ទះផឹក បង ស្រា ធ្វើការចុះ អេកាំងជើអ្នកដែលចម្ពាក់លុយលោកឈ្មោះឆិនភីងមែនទេ ឈិនភីងហ៎ត្រូវត្រូវគឺឈិនភីងអាលិតនោះចម្ពាក់លុយពួកខ្ញុំ500ម៉ឺន ល្អខ្លាំងណាស់ឆិនភីងម្នាក់នេះទីបំផុតខ្ញុំចាប់បានចំណុចខ្សោយគេហើយកាងជឺហេតុអីគេចម្ពាក់លុយ មិន ពួកលោក មែនគេចម្ពាក់ពួកខ្ញុំទេមានស្រីម្នាក់ចម្ពាក់លុយចងការពួកខ្ញុំអាឡិតនឹងចេញមុខចង់សងលុយជំនួសស្រីនោះ ប្រាប់រឿងរកស៊ីមួយឲ្យលោកចង់ស្ដាប់អត់ ប្រាប់មក ឆិនភីងអាឡិតនោះពេលនេះនៅក្នុងកាតគេមាន100លានបើគេមានចំណុចខ្សោយក្នុងដៃលោកមិនធ្វើស៊ីមិនបានទេ អាឡិតនោះមានលុយ100លានណាមើលទៅមិនសមជាអ្នកមានលុយសោះ បន្តិចទៀតគេចេញមកចាំមើលទៅនឹងដឹងហើយបើគេពិតជាអាចដកបាន500ម៉ឺនមែនអញ្ចឹងបញ្ជាក់ថាក្នុងកាតគេមានលុយមែនហើយ មានហេតុផលនៅតែជាបងតង់មី 500ម៉ឺនមួយសេនក៏មិនខ្វះដែររាប់ទៅ អាឡិត500ម៉ឺនប្រហែលមិនគ្រប់ ឯ ទេ ងមានន័យថាម៉េចមុននឹងនិយាយឲ្យតើថា500ម៉ឺន គ្មានន័យអីទេពេលនេះទាំងដើមទាំងការ1000ម៉ឺន ឆិនភីងក្រែងក្នុងកាតលោកមាន100លានណី1000ម៉ឺននិយាយចំពោះលោកគ្រាន់តែជាកំតិចលុយប៉ុណ្ ណោះ ខ្ញុំនិយាយម្ដងទៀត500ម៉ឺននេះបើពួកឯងមិនយកអញ្ចឹងមិនមែនជារបស់ពួកឯងទេ អាឡិតលុយនេះពេលនេះជារបស់យើងហើយបើមិនលែងដៃក៏មិនទោះថាយើងមិនគួរសម ចង់ស្លាប់ហើយ អាយ៉ាអាចក្រៃអឺអឺអាចក្រៃអើយទុកបុកឯងចុះ កាងជឺវាយគេទៅវាយគេឲ្យស្លាប់ អាឡិតកុំធ្វើរឿងដាច់ដាត់ពេកនៅពីក្រោយយើងគឺបាក់ឆឹងឡុងបីប៉ាពួកយើងគឺហុងស៊ឺហើយ ការពិតកូនចៅហុងស៊ឺហើយសុះ ហេយ៉ាងម៉េចខ្លាចហើយហ៎ គិតទុកជីវិតឲ្យឯងតែបើឯងជាកូនចៅរបស់ហុងស៊ឹងហើយអញ្ចឹងមិនបាច់ទេ លោកលោកកុំចូលមក វីនាងនាំតែផ្លាក់ដៃយើងទេ បងឆិនទីបំផុតបងមកវិញហើយ ឆិនភីងថ្ងៃនេះមិនតែក្រៅផ្ដេសផ្ដាស់ទៀតហើយឯងនឹងទេហានហានចាំអស់កន្លះថ្ងៃហើ ម៉ាក់ យ មិនអីទេអ៊ំស្រីបងឆិនភីងចេញក្រៅក៏ដោយសារខ្ញុំដែរខ្ញុំមានការចង់និយាយជាមួយបងឆិនភីង ល្អទៅចោះទៅចោះមីងវាងក្មេងពីរអ្នកនេះពិតជាធំមែនហើយហឹម បងឆិនភីងពួកប្រមាណអ្នកនោះធ្វើបាបបងទេ គ្មានទេទុកចិត្តចុះពួកគេឈប់មករកនាងទៀតហើយ មែនទេអរគុណបងហើយបងឆិនភីង Hello ឈិនភីងពេលនេះបងនៅណាខ្ញុំទៅរកបង រកបងឯងមានកាយមែនទេមិនអាចនិយាយតាមទូរស័ព្ទបានទេមែនទេ បងល្ងងមែនឬក៏ធ្វើពិតខ្ញុំខ្ញុំស្រឡាញ់បង រកបងមានការអីមែនទេមិនអាចនិយាយតាមទូរស័ព្ទបានទេ បងល្ងងមែនឬក៏ធ្វើពិតខ្ញុំខ្ញុំស្រឡាញ់បង បើមានពេលបងនឹងទៅរកអូនណាឆ្លាតស្ដាប់បង្គាប់ បងឆិនភីងមិត្តស្រីបងមែនទេ មិនអីទេបងមិនចង់និយាយមិនបាច់និយាយក៏បានរឿងថ្ងៃនេះអរគុណបងហើយបងឆិនភីងចឹងខ្ញុំទៅវិញសិនហើយ អេហានហានហាន ទៅ ហាន ណានឹង ខ្ញុំទៅរកហានហាន រកហានហានស្អីពេលនេះទៅធ្វើការទៅ ប៉ាខ្ញុំដឹងហើយចាំ មេគេទឿនហើយពេលនេះទៅបង្ហាញខ្លួនទៅមិនចឹងទេកុំមកផ្ទះវិញ លោកគឺឆិនភីង នាងគឺ ខ្ញុំជាអ្នកណាមិនបាច់ខ្វល់ទេបើកុំតែប៉ាលោកមួយថ្ងៃមួយថ្ងៃមុខក្រាស់មកអង្វរប៉ាខ្ញុំខ្ញុំខ្ជិលរវល់ជាមួយអ្នកទោសដូចជាលោកណាក្រុមហ៊ុនស៊ីងអ៊ីយើងគឺក្រុមហ៊ុនស្ថិតក្រោមប្រព័ន្ធស៊ូនៅក្នុងការរកស៊ីក៏ទុកថាមានមុខមាត់ដែរមនុស្សមិនតិចទៀតដណ្ដើមគ្នាចាំមកក្រុមហ៊ុនពួកយើងលោកអាចចូលមកបានជាសំណាងរបស់លោកហើយ សម្ព័ន្ធស៊ូនោះជាក្រុមហ៊ុនរបស់អ៊ីឈីនតា លោកសាច់អីមើលរូបរាងអត់កំណត់លោកចោះចូលក្រុមហ៊ុនកុំប្រាប់ថាស្គាល់ខ្ញុំណា លបងលបងប៉ះពាល់គេដូចខ្ញុំដែរមែនទេ មិនក៏និយាយបែបហ្នឹង លោកមិនទាន់ដឹងទេហ៎ពួកយើងទាំងពីរអ្នកខែនេះត្រូវទារលុយគេជំពាក់100ម៉ឺនមកវិញបើទារមិនបានទេពួកយើងត្រូវដេញចេញហើយ 100ម៉ឺនច្រើនម្លេះ មែនហើយអ្នកដែលជំពាក់លុយទាំងនេះសុទ្ធតែជាភ្ញៀវដែលពិបាកសំអាងលើពីអ្នកយើងហ៎ទារមិនបានទេ ទុកចិត្តចុះមានខ្ញុំនៅហើយលុយនឹងទារមកវិញបានចម្ពាក់លុយក្រុមហ៊ុនគឺចម្ពាក់លុយអ៊ីឈីក៏ចម្ពាក់លុយប្រពន្ធខ្ញុំដែរលុយនេះខ្ញុំត្រូវតែទារមកវិញលោកថាទៅក្រុមហ៊ុនមានបញ្ជីចម្ពាក់ច្រើនយ៉ាងហ្នឹងអគ្គនាយកគេធ្វើអី បងប្រុសប្រយ័ត្នផងបើគេស្ដាប់ឮហើយរាយការណ៍អញ្ចឹងពិបាកហើយ ធ្ងន់ធ្ងរម្លឹងផងអគ្គនាយកម្នាក់ទុកខ្លួនឯងដូចជាស្ដេចផង ការងារធ្វើរួចនៅខ្សឹបសៀវគ្នាអីឆិនភីងក្រុមហ៊ុនមានច្បាប់បុគ្គលិកទៅចូលថ្មីត្រូវអញ្ជើញគ្រប់គ្នាញ៉ាំបាយលោកត្រៀមបន្តិចទៅ ច្បាប់ខ្មោចយកស្អីនាងជាអ្នកកំណត់នឹង ណែលបងឈិនណាក្រុមហ៊ុនយើងមានច្បាប់នឹងមែន បើបងប៉ះពាល់នាងខ្លាចតែត្រូវគេធ្វើបាបទេ បើមកផ្នែកលក់ហើយត្រូវគោរពច្បាប់ផ្នែកលក់មិនចឹងទេចេញទៅវិញទៅ បងជាយាន សុំទោសផងខ្ញុំគ្មានលុយប៉ាវទេបើលោកចង់ញ៉ាំបាយអាចដកលុយខ្លួនឯងញ៉ាំបានពួកលោកមិនមែនជាអ្នកសុំទានទេចាំបាច់ខ្ញុំប៉ាវបាយធ្វើអី ហេឈិនភីងម្នាក់នេះហួសហេតុពេកហើយសូម្បីមកប្រធានជួយក៏មិនទុកឲ្យដែរ នៅពីក្រោយមានអ្នកខ្លាំងប៉ុណ្ណាហ៊ានទុកពួកយើងជាអ្នកសុំទានផងអ្នកណាចង់ស៊ីបាយរបស់គេនោះ ប្រកាសជាមានតំណែងតំណងជាមួយនឹងសៀវម៉ឹងហើយមើលចុះរឿងមនុស្សស្អីហ្នឹង សងស៊ីមឹងមើលនឹងរើសមនុស្សមកចោះនេះ គ្រាន់បើមែនឈិនភីងចាំទៅមើលទៅប្រធានជួយឈិនភីងថ្ងៃនេះមិនទុកមុខឲ្យលោកលោកខឹងខ្លាំងមែនតែអត់ចាស់ការគេទេ គួរឲ្យស្អប់ណាស់លើកនេះលើកលែងឲ្យគេម្ដងខ្ញុំធ្វើជាប្រធានយ៉ាងម៉េច មែនហើយ អេម្នេះមកទូរស័ព្ទតើឆ្ងាយឈិនភីងទៅយប់នេះបើគេមិនមកទេថ្លៃចំណាយនៅទីនេះទាំងអស់ឯងជាអ្នកចេញនៅផ្លឹកស្អីទៀតឆាប់ទៅ បងឈិនភីងប្រធានជួយឲ្យខ្ញុំប្រាប់បងឆាប់មក KTV នៅហុងឆឹងអញ្ចឹងមិត្តរួមការងារច្រៀងបើមិនចឹងទេពួកគេនឹងយកខ្ញុំបញ្ចេញកំហឹងហើយ ជាជាងឯងកុំតែសាខ្ញុំត្រង់ឡើយហើយ បងឈិនភីងព្រឹកមិញគឺខ្ញុំមិនល្អខ្ញុំនៅផ្ទះធ្វើគៀវណា តែពេលនេះខ្ញុំមានការមិនទាន់ត្រូវចេញក្រៅមិនអញ្ចឹងចេះចុះនឹងទៅជាមួយខ្ញុំទៅគៀវនេះយប់ពួកយើងមកវិញញ៉ាំជាមួយគ្នាណា ល្អ គេព្រមហើយទាំងអស់គ្នាស្ដាប់ឲ្យបានច្បាស់ណាបន្តិចទៀតឈិនភីងមកដល់ពួកឯងនាំគ្នាមកច្រកគេទៅបញ្ច្រកឲ្យគេស្វឹងលុយរង្វាន់ប្រចាំឆ្នាំគុណនឹង2ណាវើយ អូ ប្រធានជួយមិនឆ្នាំ ប្រធានជួយលោកទុកចិត្តចាស់ខ្ញុំធានាថានឹងធ្វើឲ្យឈិនភីងម្នាក់នោះមកវិញឈរទៅវិញដេក ត្រូវហើយប្រធានជួយលោកទុកចិត្តចុះខ្ញុំធានាធ្វើឲ្យគេផឹករស់ទិសមិនឃើញ ហើយយ៉ាកម្រិតល្អ ប្រធានជួយ ហើយយ៉ាចេញទៅមិនឃើញខ្ញុំរវល់ទេ យកស្រីនៅក្នុងបន្ទប់នេះទាំងអស់ទៅឲ្យយើងនៅបន្ទប់ជាប់នេះយំនេះកំដរយើងលេង បាទយកស្រីនៅក្នុងបន្ទប់នេះទាំងអស់ទៅឲ្យយើងនៅបន្ទប់ជាប់នេះយំនេះកំដរយើងលេងបាទ អេនេះជាមិត្តស្រីខ្ញុំណាលោកចង់យកក៏យកអញ្ចឹងមែនទេ យេឡាយើងចង់បានគ្មានអ្នកណាបដិសេធទេ ហេហេហេស្រីស្អាតទៅជាមួយបងទៅ បងមានឡាហ្វាច់ឆ្នាំ82យ៉ាអឺឡើងចាងហើយបែរទេ យ៉ាងម៉េចខ្លាចហើយប្រាប់អញចុះសង្គមនេះតាំងពីដើមមកគ្នាច្រើនធ្វើបាបគ្នាតិចយើងក៏មិនមែនមនុស្សចិត្តចង្អៀតដែរពេលនេះចេញទៅរឿងយើងមិនប្រកាន់ទេចេញទៅ ចាំតែមើលទៅគ្រាន់តែប្រាប់ឈ្មោះមកចាំមើលយើងសម្រាប់ឯងយ៉ាងម៉េច យើងឈ្មោះឈួយចយិនចាំឯងនៅទីនេះបញ្ញាប់ទៅប្រមូលគ្នាមក អាចចឹងហើយចាំមើលបន្តិចទៀតយើងចាត់ការឯងយ៉ាងម៉េចតែប្រធានជួយលយមែនបំភ័យមនុស្សអស់នេះសូម្បីតែផោមក៏មានផោមផង មនុស្សសង្គមស្អីខ្ញុំមើលតែប្រធានជួយយើងទៅជាបងធំ អើត្រូវត្រូវអើប្រធានជួយលុយមែនអើមកប្រធានជួយខ្ញុំ ជំនា ជួយ ញបងប្អូន លោកមួយ ផឹកឲ្យសប្បាយទៅណាបន្តិចទៀតហើយស្រាថ្លៃថ្លៃប្រហែល10ទៀតមកផឹកទៅ ហាប្រធានជួយលុយមែន ប្រធានជួយមិនឆ្នាំ ប្រធានជួយយកល្អពួកយើងទៅទៅបើគេហៅគ្នាមកមែនអញ្ចឹងពួកយើងចាប់មិនខានទេ សៀមឹងខ្លាចស្អីមានខ្ញុំនៅទៅហើយនឹង ណែប្រធានជួយខ្ញុំឮថា KTV នេះជារបស់ Ling Tian Ho នៅសំណាក់ GE ពួកយើងប្រើដៃយើងនៅទីនេះតើអាច លៀងធានហ៊ូខ្ញុំស្គាល់ច្បាស់ណាស់ទោះគេមកក៏ទុកមុខឲ្យខ្ញុំដែរ អើត្រូវត្រូវត្រូវបងជួយស្គាល់លោកម្ចាស់ខ្លះច្បាស់ណាស់ស្គាល់ច្បាស់ ប្រ ណាស់ ធានជួយមើលមិនដឹងសោះលាក់បានចិត្តមែនស្គាល់គ្នាជាមួយលោកខ្លាទៀតហេ មែនហើយបើស្គាល់លោកម្ចាស់ខ្លះហើយអញ្ចឹងពួកយើងនៅខ្លាចស្អីគេទៀតបើគេហ៊ានមកប្រធានជួយនឹងវាគេឲ្យជ្រុះថ្មិញអស់ មែនហើយមែនហើយអើឈិនភីងអាកំសាឯងសើចស្អីមិញឯស្រីរបស់ឯងប៊ីតែត្រូវធ្វើបាបឯងសុំបីតែផោមក៏មិនហ៊ានផោមផង ឈិនភីងខ្ញុំសង្ស័យហើយថាលោកជាមនុស្សប្រុសដែរអត់អេលោកមិនមែនខាងនឹងមិនកើតទេដឹង អា ថាម៉េចគេហ៊ានមកករឿងនៅកន្លែងយើងផង បើឲ្យលោកតកែខ្ញុំយល់ដល់មុខលោកម្ចាស់ខ្លាទើបមិនហ៊ានចាត់ការ បិញជឺហិនភីងពេលនេះស៊ូអ៊ីឈីនៅក្នុងដៃរបស់យើងបើចង់ឲ្យនាងនៅរស់ឯងឆាប់មកមកមកតែម្នាក់ឯងមកបានហើយ បើមិនចឹងទេលទ្ធផលទទួលខ្លួនឯងស៊ូលីបើឯងហ៊ានប៉ះស៊ូអ៊ីឈីតែមួយសរសៃសក់នោះយើងនឹងឲ្យគ្រួសារស៊ឺស្លាប់កំដរឯងសំដីថ្លោមែនប៉ុន្តែស៊ូអ៊ីឈីនៅក្នុងដៃយើងបើឯងមិនមកទេនាងអស់ជីវិតមិនខានទេកុំប៉ះពាល់នាងឆាប់មកមកយើងគ្មានចិត្តអំណត់ច្រើនទេណាស៊ូលីស៊ូលី លោកឈិនខ្ញុំទៅជាមួយលោក ទុកចិត្តចុះខ្ញុំតែម្នាក់គ្រប់គ្រាន់ហើយសម្រាប់ទាំងនេះមិនគួរឲ្យខ្លាចទេសម្រាប់ឈិនភីងសង្ឃឹមប្រមាណភាគរយគេក្បាលរឹងណាស់ណា សង្ឃឹម10ភាគ មើលទៅឈិនភីងថ្ងៃនេះប្រកាសជាស្លាប់ហើយហ៊ានវងឡើយជឺក៏មកជួយគេមិនបានដែរ កុំនិយាយអត់បានការលេងអ៊ីស៊ីទៅ បងឆិនភីងបងឆាប់ទៅទៅពួកគេមានគ្នាច្រើនណាស់ ពិតជាហ៊ានមកម្នាក់ឯងមែនទេសំជាអ្នកក្លាហានណាស់ ទៅ លេងយ៉ាង ទៅ លេងយ៉ាងបងឆិនភីងឆាប់រត់ អ៊ីឈី ឈិនភីងបាយកម្រើកយើងនឹងឲ្យនាងស្លាប់ភ្លាម ថ្ងៃនេះបើឯងមកហើយកុំសង្ឃឹមទៅក្រែងប្រកែកវិញណាស់មិនអញ្ចឹងឯង កាប់គេស្លាប់ទៅ អ្នកក្រដូចជាឯងចាំយើងសម្លាប់ឯងហើយមិត្តស្រីឯងពេលនេះក៏ខ្លាចជារបស់យើងដែរ អឺ កាប់គេស្លាប់ទៅ ប្រយ៉ាន ខានជួបប្រហែលថ្ងៃកម្លាំងរបស់គេគួរឲ្យខ្លាច មេប៉ហុងសម្លាប់គេទៅសម្លាប់ទៅអ៊ីឈីមិនអីទេ ប្រយ៉ាន ឈិនភីងអឺបងភីងទុកជីវិតឲ្យខ្ញុំផងខ្ញុំយកទ្រព្យសម្បត្តិទាំងអស់គ្រួសារស៊ីវឲ្យបងទាំងអស់ណាទុកជីវិតឲ្យខ្ញុំផងយើងធ្លាប់ប្រកាសហើយតែឯងធ្វើបាបគេគ្រប់ពេលមិនចេះកែខ្លួន បងឆិនភីងខ្ញុំស្មានថាខ្ញុំលែងបានជួបបងទៀតហើយ មានបងនៅថ្ងៃក្រោយលែងមានអ្នកណាហ៊ានធ្វើបាបអូនទៀតហើយម៉ាក់ម៉ាក់មើលឃើញដែរទេម៉ាក់ ព្រះជាម្ចាស់ខ្ញុំមើលឃើញហើ អរគុណ យ គូឡាអាចធ្វើឲ្យម្ដាយខ្ញុំមើលឃើញសាច់ជាថ្មីលោកឈិនគួរសមពេកហើយគ្រាន់តែជួយគ្នាប៉ុណ្ណោះ កូនប្រុសម៉ាក់មើលឃើញឯងហើយ ម៉ាក់នេះជាថ្ងៃល្អពួកយើងកុំយំអីណា ល្អអ្នកនាងស៊ូអីពិតជាស្រីស្អាតជាងគេមែន អ្នកមីងសរសើរពេកហើយ មីងហ៎គួរតែដូរហៅថាម៉ាក់ក្មេកទៅ និយាយផ្ដាស់ស្អី ហើយណាហា ប្រាប់ថាទៅធ្វើការនៅខាងក្រៅ ម៉ាក់ថ្ងៃក្រោយអ៊ីឈីប្រកាសจะឲ្យម៉ាក់រស់ស្រួល ល្អ ខ្ញុំមើលតែហាន់ហាន់ដោយសារតែឈឺចិត្តពេកទៅទៅប្រកាសជាឲ្យតម្រុយគេហើយ បងទុកហាន់ហាន់ដោយបងស្រីអញ្ចឹងអូនសម្លាញ់នៅក្នុងចិត្តបង តាំងពីដើមដល់ចប់មានតែអូនទេ អូនក៏ដូចគ្នាស្រឡាញ់តែបង ឈីអ៊ីថ្ងៃនេះឯងស្អាតខ្លាំងណាស់ ប៉ាថ្ងៃនេះខ្ញុំត្រូវឲ្យឈិនភីងមានការភ្ញាក់ផ្អើល ល្អណាស់មានលោកឈិនធ្វើជាកូនប្រសា ប៉ាថ្ងៃក្រោយចូលនិវត្តន៍ដោយស្ងប់ចិត្តហើយប៉ុន្តែឈីអៀចរិតឯងមិនល្អថ្ងៃក្រោយដាច់ខាតកុំខឹងប្តីផ្ដាស់ដាក់លោកឈិនណា អេប៉ា មិនស្រួលទេមានរឿងធំហើយ នេះផិតភ័យដូចជាស្អីហើយ លោកម្ចាស់អ្នកនាងលោកឈិនភីងបាត់ខ្លួនហើយ ថាម៉េចបាត់ខ្លួនហើយហ៎ ភូមិគ្រឹះផាន់លំវ៉ាន់រស់ហើយនៅ រកហើយសំបីផ្ទះចែរបស់លោកឈិនភីងក៏រកដែរឪពុកម្ដាយរបស់លោកឈិនភីងក៏មិនដឹងទៅណាដែរ ឲ្យលឿនឆាប់ទៅរកលោកម្ចាស់ខ្លាទៅម្ចាស់សំណាក់ប្រញាប់បែបហ្នឹងចង់ទៅហើយមែនទេ ម្ចាស់សំណាក់ចាស់មុនស្លាប់ប្រាប់ថាខែ7ថ្ងៃ15ក៏សងឡុងមាននិស័យធំលើកនេះដើម្បីវិមានស្ដេចនាគដើម្បីរះក្រោមមេឃត្រូវផ្សងគ្រោះថ្នាក់ម្ដងហើយ តែត្រូវការឲ្យខ្ញុំ ពេលនេះក្បាច់គុណខ្ញុំខ្លាំងហើយមនុស្សធម្មតាធ្វើឲ្យខ្ញុំរបួសមិនបានទេពេលបានសម្រេចខ្ញុំតាក់ទងមកលោកដោយខ្លួនឯងសម្បត្តិនេះរំខានពួកលោកប្រគល់ទៅឲ្យអ៊ីឈីជំនួសខ្ញុំផងពេលខ្ញុំទៅបានគ្រួសារស៊ូត្រូវការលោកជួយមើលថែ ទទួលបញ្ជាម្ចាស់សំណាក់ម្ចាស់សំណាក់ហេតុអីមិនអត់អ្នកនាងស៊ូដល់ផ្ទាល់ដៃ ដល់ពេលហើយខ្ញុំត្រូវចេញដំណើរហើយ ជូនដំណើរម្ចាស់សំណាក់ជូនដំណើរម្ចាស់សំណាក់